សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីធិបតីហ៊ុនម៉ាណែតអិសរាមបណ្ឌិតញៀនខ្ពងត្រដែតដាក់ភ្លៀងធ្វើផ្លែនរិទ្ធច្បាំងយុទ្ធសាស្ត្របញ្ញាកូនសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីរៀងបីបំផុតដឹកនាំប្រទេសបាត់អង្គអាចគ្មានឈប់ធានាមុខមុតលឿនឈ្មោះប្រយោជន៍ជូនជាតិសម្ដេចធិបតីនឹងលោកជំទាវសំលេងកញ្ជ្រៀវស្វាគមន៍រៀងទៀងមន្ត្រីប្រជាកងកម្លាំងស្មោះស្ម័គ្រគាំទ្រដាច់ខាតស្រឡាញ់គោរពអនុវត្តសម្ដេចធិបតីគួរទ្វារសេដ្ឋកិច្ចនេះត្រៀមស្រេចតទួលវិនិយោគនយោបាយសន្តិភាពគ្រឹះមាំបំផុតចំនួនកម្រិតខ្ពស់កម្ពុជា2050បាទជាបឋមខ្ញុំបាទសូមគោរពជម្រាបសួរសម្ដេចត្រង់អៃដមលោកជំទាវលោកអ្នកអុកញ៉ាអ្នកអុកញ៉ាអុកញ៉ាអស់លោកលោកស្រីដែលកំពុងតែតាមដានកម្មវិធីផ្សាយផ្ទាល់របស់យើងនៅពេលនេះសូមជម្រាបសួរអៃដមសង់ហ្វ្រង់សួតតាន់បាទដែលជាវិក្កមិននៅក្នុងវេទិកាសារព័ត៌មានរបស់យើងហើយនឹងក៏សូមជម្រាបសួរអស់លោកលោកស្រីទាំងអស់ដែលជាអ្នកសារព័ត៌មានដែលមានវត្តមាននៅក្នុងកម្មវិធីនេះជម្រាបសួរបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសផងបាទថ្ងៃទី22ខែសីហាប្រហែលថ្ងៃខាងមុខនេះគឺជាខួបគម្រប់មួយឆ្នាំគត់នៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារយៈពេលមួយឆ្នាំនៃអាណត្តិ5ឆ្នាំដំបូងរបស់រាជរដ្ឋាភិបាលបានកន្លងផុតទៅគឺជារយៈពេលមួយខ្លីមែនទែនហើយឆាប់មែនទែនប៉ុន្តែសួរថាតើរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភារយៈពេលមួយឆ្នាំកន្លងទៅនេះសម្រេចបានសមិទ្ធផលធំធេងអ្វីខ្លះជូនប្រជាជាតិនិងប្រជាពលរដ្ឋខ្មែរនេះគឺជាសំណួរដែលខ្ញុំជឿជាក់ថាបងប្អូនយើងអ្នកសារព័ត៌មាននៅទីនេះកំពុងតែទន្ទឹងរង់ចាំចម្លើយប្រជាពលរដ្ឋយើងនៅទូទាំងប្រទេសក៏កំពុងតែចង់ដឹងចម្លើយពីខ្ញុំបាទទាំងពីររូបអញ្ចឹងខ្ញុំបាទនឹងបង្ហាញជូនអំពីគោលនយោបាយជាតិហើយនឹងសមិទ្ធផលធំធំដែលរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតសម្រេចបានក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះបន្ទាប់មកអៃដមសង់ហ្វ្រង់សួតតាន់លោកនឹងជម្រាបជូនអំពីកិច្ចការងារកិច្ចការបរទេសបាទនៅក្រៅប្រទេសឬឆាកអន្តរជាតិក៏ប៉ុន្តែមុននឹងបង្ហាញសមិទ្ធផលដែលរាជរដ្ឋាភិបាលសម្រេចបានក្នុងរយៈពេលមួយឆ្នាំខ្ញុំសូមបង្ហាញជូនបងប្អូនអ្នកសារព័ត៌មានក៏ដូចជាប្រជាពលរដ្ឋ
ដែលជាម្ចាស់ប្រទេសជ្រាបអំពីគោលនយោបាយជារួមរបស់រាជរដ្ឋាភិបាលដើម្បីបងប្អូនបានយល់អំពីខ្លឹមសារអំពីអត្តន័យនិងគោលបំណងរបស់រាជរដ្ឋាភិបាលក្នុងការដឹកនាំប្រទេសតើរាជរដ្ឋាភិបាលដាក់ចេញគោលនយោបាយបែបណាតើរាជរដ្ឋាភិបាលមានសក្តានុពលអ្វីខ្លះក្នុងការធ្វើសកម្មភាពឈានទៅសម្រេចគោលបំណងដែលបានដាក់ចេញចុងក្រោយខ្ញុំនឹងរំលឹកជូនលម្អិតម្ដងមួយម្ដងមួយអំពីសមិទ្ធផលដែលរាជរដ្ឋាភិបាលសម្រេចបាននៅក្នុងក្របខ័ណ្ឌនៃគោលនយោបាយជាតិដែលរាជរដ្ឋាភិបាលដាក់ចេញបងប្អូនទាំងអស់គ្នាបាននៅចាំបាទយុទ្ធសាស្ត្របញ្ចកោណសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៅពេលដែលចាប់ផ្ដើមដំណើរការរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាភ្លាមលោកបានប្រកាសដាក់ចេញយុទ្ធសាស្ត្របញ្ចកោណដែលជាត្រីវិស័យនៅក្នុងការដឹកនាំរាជរដ្ឋាភិបាលបន្តវេនដែលចេញពីគណៈបកប្រជាជនកម្ពុជាអញ្ចឹងសួរថានៅពេលដែលដាក់ចេញយុទ្ធសាស្ត្របញ្ចកោណនេះរាជរដ្ឋាភិបាលមានគោលបំណងបែបណាមានគោលដៅអ្វីបាទពេលដែលដាក់ចេញយុទ្ធសាស្ត្របញ្ចកោណរាជរដ្ឋាភិបាលបានសម្លឹងទៅគោលដៅមួយច្បាស់លាស់គឺសម្រេចឲ្យបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្លាយជាប្រទេសដែលមានចំណូលខ្ពស់ចក្ខុវិស័យនេះមានមហិច្ឆតាធំដាក់គោលដៅខ្ពស់ប៉ុន្តែមិនមែនដេកយល់សប់ទេរាជរដ្ឋាភិបាលដែលហ៊ានដាក់គោលដៅមហិច្ឆតាខ្ពស់បែបនេះមកពីមានគ្រឹះរឹងមាំនិងមានសក្តានុពលដែលអាចឈានទៅសម្រេចគោលដៅរបស់ខ្លួនអ្វីជាគ្រឹះគ្រឹះសំខាន់ទី1គឺសុខសន្តិភាពស្ថិរភាពនយោបាយការអភិវឌ្ឍទាញប្រទេសចេញពីភាពក្រីក្រប្រទេសដែលមានចំណូលទាបហើយប្រទេសដែលចេញពីប៉ុលពតមកដែលខ្មែរយើងក្ររហេមរហាមបំផុតនៅក្នុងលោកក៏ដូចជាក្នុងតំបន់ឲ្យคลายទៅជាប្រទេសដែលមានការអភិវឌ្ឍរីកលូតលាស់ដូចសពថ្ងៃហើយបានចាក់ចេញពីប្រទេសដែលមានចំណូលទាបឈានមកដល់ប្រទេសដែលមានចំណូលមធ្យមនេះគឺជាស្នាដៃដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលយើងចាត់ទុកជាគ្រឹះដ៏រឹងមាំមួយសម្រាប់រាជរដ្ឋាភិបាលបន្តវេនហើយបងប្អូនយើងដឹងហើយថាសម្ដេចតេជោក្រោយពីចេញពីរំដោះប្រទេសចេញពីរបបប៉ុលពតថ្ងៃ7មករា1979ជារឿងមួយដែលលំបាកលំបិនបំផុតជាដំណាក់កាលមួយដែលកសាងប្រទេសយើងមិនដឹងថាភាពលំបាកលំបិននឹងប៉ុណ្ណាទេបងប្អូនដែលធ្លាប់ឆ្លងកាត់បានដឹងហើយបាក់ណាស់ក៏ប៉ុន្តែនៅតែអាចកសាងប្រទេសបានដូចសពថ្ងៃ
ពីដំណាក់កាល79មកដល់98ជាដំណាក់កាលមួយដែលស្វែងរកសន្តិភាពដៃម្ខាងការពារដៃម្ខាងកសាងឥឡូវយើងនិយាយពីឆ្នាំ98មកដែលយើងបានសុខសន្តិភាពក្រោមនយោបាយឈ្នះឈ្នះសម្ដេចតេជោលោកបានដាក់ចេញយុទ្ធសាស្ត្រដឹកនាំប្រទេសមុនដំបូងគឺយុទ្ធសាស្ត្រត្រីកោណបាទបន្ទាប់មកយុទ្ធសាស្ត្រចតុកោណ4ដំណាក់កាលក្នុងរយៈពេល25ឆ្នាំចុងក្រោយបានអភិវឌ្ឍប្រទេសឲ្យរីកលូតលាស់យ៉ាងលឿនរហ័សបាទឥឡូវនេះដូចយើងបានឃើញហើយប្រទេសយើងប្រែមុខមាត់ទាំងស្រុងបាទពីអតីតកាលមកឈានទៅដល់សម័យកាលមួយដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបជាង500ឆ្នាំចុងក្រោយនេះគឺជាគ្រឹះរឹងមាំណាស់សម្រាប់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាគ្រឹះទី2គឺការគ្រប់គ្រងរបស់ប្រជាពលរដ្ឋនិងការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសជាមួយរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាជាក់ស្ដែងយើងដឹងទាំងអស់គ្នាហើយលទ្ធផលនៃការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2023កន្លងទៅយើងបានដឹងទាំងអស់គ្នាគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគ្រប់គ្រងជាង 82% ដែលជាសម្លេងគ្រប់គ្រងខ្ពស់បំផុតមិនធ្លាប់មាននេះបង្ហាញឲ្យឃើញថាប្រជាពលរដ្ឋខ្មែរមានជំនឿជឿជាក់ទុកចិត្តលើសម្ដេចធិបតីហ៊ុនម៉ាណែតដែលជាបេក្ខជននាយករដ្ឋមន្ត្រីបន្តវេនរបស់គណៈបកប្រជាជនកម្ពុជាបាទអញ្ចឹងគ្រឹះពីរនេះរឹងមាំណាស់បាទសម្រាប់ឲ្យរាជរដ្ឋាភិបាលដាក់គោលដៅទៅមុខសម្រាប់ចក្ខុវិស័យកម្ពុជាឆ្នាំ2050ហើយក្រៅពីគ្រឹះរឹងមាំនេះរាជរដ្ឋាភិបាលមានសក្តានុពលដើម្បីឈានទៅសម្រេចគោលដៅរបស់ខ្លួនសក្តានុពលអីគេគឺគណៈរដ្ឋមន្ត្រីថ្មីវ័យក្មេងសុទ្ធសងតែជាយុវជនដែលពោពេញទៅដោយចំណេះដឹងពោពេញទៅដោយធម្មពលក្លៀវក្លាពោពេញទៅដោយឆន្ទៈបំពេញការងារបដូរផ្ដាច់ដើម្បីដឹកនាំប្រទេសនេះគឺជាសក្តានុពលទី1សក្តានុពលទី2គណៈបកប្រជាជនកម្ពុជាដែលបកកាន់អំណាចមានសាមគ្គីភាពផ្ទៃក្នុងរឹងមាំជាពិសេសការផ្សារភ្ជាប់រវាងរៀមច្បងជំនាន់មុននិងយុវជនជំនាន់ក្រោយនៅក្រោមទស្សនៈក្មេងដើរលឿនចាស់ស្គាល់ផ្លូវនេះគឺជាប្រតិបំភ្លឺផ្លូវមួយយ៉ាងច្បាស់លាស់ដែលធ្វើឲ្យរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាអភិវឌ្ឍប្រទេសបានលឿនហើយជាពិសេសរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានេះយើងឃើញហើយធ្វើដំណើរដោយរលូនដោយលឿនរហ័សហើយច្បាស់លាស់ត្រង់ផ្លូវមិនចាក់ចេញពីគន្លងនៃគោលនយោបាយរបស់គណៈបកដែលបានដាក់ចេញអីឥឡូវនេះមិញខ្ញុំនិយាយពីយុទ្ធសាស្ត្របញ្ចកោណខ្ញុំសូមរំលឹកជូនបងប្អូនទាំងអស់អំពីយុទ្ធសាស្ត្របញ្ចកោណគឺជាកម្មវិធីគោលនយោបាយសង្គមសេដ្ឋកិច្ចមួយដ៏ល្អគ្រប់
ជ្រុងជ្រួយនិងទាន់សភាពការដែលមិនត្រឹមតែនៅក្នុងមជ្ឈដ្ឋានជាតិយើងទេដែលទទួលស្គាល់សំបីតែអង្គការសហប្រជាជាតិសំបីតែមេដឹកនាំពិភពលោកទាំងឡាយដែលបានឃើញយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលសុទ្ធតែបានកោតសរសើរថាជាយុទ្ធសាស្ត្រមួយដ៏ល្អបំផុតហើយទាន់សភាពការហើយគឺគ្រប់គ្រងបញ្ចកោណទាំងអស់គ្នាដឹងហើយមានមុំ5ខ្ញុំសូមរំលឹកត្រួសត្រាសដើម្បីជូនបងប្អូនយើងបានយល់មុំទី1គឺគេនិយាយអំពីការអភិវឌ្ឍមូលធនមនុស្សបាទរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាចាត់ទុកការអភិវឌ្ឍមូលធនមនុស្សគឺជាមុំសំខាន់ជាងគេមួយពីព្រោះយើងត្រូវការកសាងធនធានមនុស្សបាទពីមុនយើងនិយាយពីធនធានមនុស្សឥឡូវគេនិយាយដល់មូលធនមនុស្សជាមនុស្សដែលមានចំណេះជំនាញពិតប្រាកដយ៉ាងតិចមួយប្រចាំជីវិតទាំងជំនាញរឹងទាំងជំនាញទន់មានសិលធម៌ល្អមានសុខភាពល្អនឹងអាចជាធនធានមនុស្សដ៏ល្អសម្រាប់ជាតិនេះគឺជាគោលដៅនៃរាជរដ្ឋាភិបាលត្រូវកសាងមូលធនមនុស្សមុំទី2គឺនិយាយអំពីពិពិធកម្មសេដ្ឋកិច្ចនិងការប្រកួតប្រជែងពិតណាស់សម័យបច្ចុប្បន្ននេះការដឹកនាំប្រទេសមួយគឺត្រូវតែផ្ដោតទៅលើសេដ្ឋកិច្ចជាចម្បងបាទគឺមិនអសេដ្ឋកិច្ចខ្លាំងអញ្ចឹងរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតគឺដើរទាន់សភាពការដោយចាត់ទុកសេដ្ឋកិច្ចគឺជាគោលដៅមួយដែលត្រូវជំរុញអញ្ចឹងរាជរដ្ឋាភិបាលនឹងធ្វើពិពិធកម្មសេដ្ឋកិច្ចមានន័យថាធ្វើឲ្យសេដ្ឋកិច្ចយើងមានប្រភពចំណូលច្រើនមានសម្បូរបែបមិនពឹងលើមួយមុខមួយមុខទេបាទជាទ្រទ្រង់គ្រប់បែបយ៉ាងដើម្បីឲ្យសេដ្ឋកិច្ចកាន់តែរីកលូតលាស់ហើយជាពិសេសមានការប្រកួតប្រជែងដោយតម្លាភាពដើម្បីជំរុញសេដ្ឋកិច្ចយើងឲ្យកាន់តែរឹងមាំមុំទី3គឺគេនិយាយអំពីការអភិវឌ្ឍវិស័យឯកជននិងការងារបងប្អូនដឹងហើយវិស័យឯកជនដើរតួនាទីសំខាន់ណាស់នៅក្នុងការអភិវឌ្ឍប្រទេសអញ្ចឹងរាជរដ្ឋាភិបាលលើកទឹកចិត្តជំរុញគាំពារវិស័យឯកជនដើម្បីអីដើម្បីបង្កើតការងារជូនបងប្អូនយើងពលករយើងមិញយើងនិយាយពីការអភិវឌ្ឍមូលធនមនុស្សក្នុងមុំទី1អញ្ចឹងមនុស្សទាំងអស់ហ្នឹងគាត់ត្រូវមានការងារធ្វើអញ្ចឹងរាជរដ្ឋាភិបាលត្រូវជំរុញលើកទឹកចិត្តគាំពារវិស័យឯកជនដើម្បីបង្កើតការងារបាទហើយទី4គឺការអភិវឌ្ឍដោយភាពធន់ចេរភាពនិងបរិយាបន្នកាលណាយើងនិយាយពីការអភិវឌ្ឍយើងមិនភ្លេចទេបាទរាជរដ្ឋាភិបាលមិនភ្លេចទេនៅក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុបរិបទនៃវិបត្តិផ្សេងផ្សេងដែលកើតឡើងនៅក្នុងពិភពលោកហើយដែលវាជាឥទ្ធិពលអញ្ចឹងយើងត្រូវគិតអំពីធ្វើម៉េចឲ្យភាពធន់ឲ្យមានចេរភាពមិនមែនអភិវឌ្ឍតែមួយផ្លែតមួយផ្លែតហើយវាបាត់ទៅវិញទេបាទជាកិច្ចការដែលរាជរដ្ឋាភិបាលត្រូវគិតគូរហើយនឹងបរិយាប័ន្នត្រូវមានបងប្អូនប្រជាពលរដ្ឋចូលរួមហើយទទួលបានភាពផលវិញតាមសមត្ថភាពទី5គឺនិយាយអំពីការអភិវឌ្ឍសង្គមសេដ្ឋកិច្ច Digital ពីព្រោះបច្ចុប្បន្ននេះយើងទាំងអស់គ្នាបានដឹងហើយថាបច្ចេកវិទ្យារីកលូតលាស់ណាស់នៅក្នុងពិភពលោកដែលទាមទារឲ្យយើងដើរឲ្យទាន់សង្គមបច្ចេកវិទ្យា Digital អញ្ចឹងរាជរដ្ឋាភិបាលមិនមើលរំលងបញ្ហានេះនោះសោះបាទនេះជាមុំ5ដែលខ្ញុំសង្ខេបខ្លីៗនៃយុទ្ធសាស្ត្របញ្ចកោណទន្ទឹមនឹងយុទ្ធសាស្ត្របញ្ចកោណមុំទាំង5នេះ
រាជរដ្ឋាភិបាលក៏បានបង្កើតជាជំទុលដើម្បីទ្រទ្រង់យុទ្ធសាស្ត្របញ្ចកោណហើយជំទុលសំខាន់ខ្ញុំសូមរំលឹកតែពីរទេគឺកម្មវិធីគោលនយោបាយអតិភិប6ចំណុចនិងវិធានការគន្លឹះ5ដែលរាជរដ្ឋាភិបាលសម្ដេចធិបតីលោកបានប្រកាសដាក់ឲ្យប្រើប្រាស់ដាក់ឲ្យអនុវត្តភ្លាមៗនៅដើមអាណត្តិដែលលោកឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីហើយជំទល់ទី1ដែលជាកម្មវិធីគោលនយោបាយអតិភិប6ចំណុចខ្ញុំសូមសង្ខេបជូនហើយបន្តិចទៀតខ្ញុំនឹងរំលឹកថាកម្មវិធី1ហ្នឹងគឺបានលទ្ធផលអីខ្លះទី1គឺការផ្ដល់សេវាសុខាភិបាលជូនដល់ប្រជាពលរដ្ឋឈានទៅរកការគ្រប់ដណ្ដប់ជាសកលបានន័យថាប្រជាពលរដ្ឋខ្មែរគ្រប់រូបត្រូវតែទទួលបានសេវាព្យាបាលជំងឺនៅពេលឈឺដោយអត់មានទុកចោលពលរដ្ឋណាម្នាក់ទេបាទទី2ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈជូនដល់យុវជនដែលចេញពីគ្រួសារក្រីក្រនិងងាយរងហានិភ័យបាទគឺថាទិសដៅកូនខ្មែរទាំងអស់ឲ្យទៅកើតមកមិនថាអ្នកមានអ្នកក្រត្រូវមានជំនាញមួយយ៉ាងតិចប្រចាំខ្លួនដើម្បីប្រកបរបរការងារចិញ្ចឹមជីវិតបាទទី3គឺការពង្រឹងកម្មវិធីជាតិជំនួយសង្គមបានន័យថារាល់អ្វីដែលកើតឡើងតាក់ទងទៅនឹងគ្រោះមហន្តរាយធម្មជាតិក្តីមហន្តរាយសុខភាពសាធារណៈក្តីឬក៏មហន្តរាយវិបត្តិម៉ាក្រូសេដ្ឋកិច្ចហិរញ្ញវត្ថុក្តីរដ្ឋត្រូវតែមានការគាំពារទៅដល់បងប្អូនយើងដែលរងគ្រោះជាពិសេសបងប្អូនអ្នកក្រីក្រនិងងាយរងហានិភ័យទី4គឺយុទ្ធសាស្ត្រជាតិអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធបងប្អូនយើងដែលប្រកបមុខរបរក្រៅប្រព័ន្ធទាំងអស់នឹងទទួលបានកំពុងទទួលបានការគាំពារពីរាជរដ្ឋាភិបាលទី5គឺការគាំពារកសិករនៅក្នុងវិស័យកសិកម្មបាទតិចទៀតខ្ញុំលំអិតជូនបាទហើយនឹងទី6ការដាក់ពង្រាយអ្នកជំនាញបច្ចេកទេសកសិកម្មទៅតាមឃុំសង្កាត់បាទដែលមានរបរកសិកម្មនេះគឺជាកម្មវិធីគោលនយោបាយអតិភិប6ចំណុចដែលចាត់ទុកថាជាជំទុលទី1សំខាន់ណាស់ក្នុងការត្រួតត្រងយុទ្ធសាស្ត្របញ្ចកោណបន្តមកទៀតយើងមានជំទុលទី2មួយដែលសំខាន់ដែរគឺវិធានការគន្លឹះ5ដែលសម្ដេចធិបតីលោកបានដាក់ចេញគឺទី1កំណែទម្រង់រដ្ឋបាលសាធារណៈទី2កំណែទម្រង់វិស័យអប់រំទី3កំណែទម្រង់សុខាភិបាលទី4លើកកម្ពស់គោលនយោបាយភូមិឃុំមានសុវត្ថិភាពហើយនឹងទី5លើកកម្ពស់គុណភាពប្រសិទ្ធភាពប្រព័ន្ធយុត្តិធម៌គឺជាវិធានការគន្លឹះចាំបាច់ដើម្បីរុញប្រទេសយើងឈានទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្លាយជាប្រទេសដែលមានចំណូលខ្ពស់ហើយខ្ញុំសូមឆ្លៀតឱកាសនេះបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋថាយុទ្ធសាស្ត្របញ្ចកោណដែលរាជរដ្ឋាភិបាលបន្តវិញថ្មីគ្រាន់តែចាប់ផ្ដើមចាប់កំណើតភ្លាមប្រកាសដាក់ឲ្យប្រើភ្លាមមានន័យថាម៉េចមានន័យថាក្រុមអ្នកបន្តវិញរបស់គណៈបកប្រជាជនកម្ពុជាមិនមែនកើតឡើងដោយចៃដន្យហើយចាប់ដាក់ទេបាទសូមជម្រាប
គឺជាការត្រៀមខ្លួនជាការវឹកហាត់អស់រយៈពេលជាច្រើនឆ្នាំធ្វើការរួមគ្នាដើម្បីបង្កើតបានជាយុទ្ធសាស្ត្របញ្ចកោណនេះឡើងអញ្ចឹងជាការត្រៀមខ្លួនមួយដែលមានលក្ខណៈម៉ត់ចត់រួចរាល់ជាច្រើនឆ្នាំមុនហេតុនេះហើយបានជាពេលផ្ដើមអាណត្តិភ្លាមយុទ្ធសាស្ត្របញ្ចកោណត្រូវបានដាក់ឲ្យអនុវត្តប្រកាសចេញភ្លាមបាទនេះហើយសម្រាប់បានសមិទ្ធផលធំធំជាច្រើនជូនប្រទេសជាតិនិងប្រជាពលរដ្ឋឥឡូវសមិទ្ធផលអីខ្លះដែលខ្ញុំសូមរំលឹកជូនបងប្អូនអ្នកសារព័ត៌មានក៏ដូចជាបងប្អូនប្រជាពលរដ្ឋយើងនៅទូទាំងប្រទេសដែលជាម្ចាស់ប្រទេសបានដឹងបានឃើញទាំងអស់គ្នាអំពីសមិទ្ធផលធំធំដែលរាជរដ្ឋាភិបាលសម្រាប់បានត្រង់ចំណុចនេះមានច្រើនណាស់បងប្អូនយើងដែលមិនអនុញ្ញាតឲ្យខ្ញុំអាចរៀបរាប់ទាំងអស់ទេអញ្ចឹងខ្ញុំសូមរំលឹកតែសមិទ្ធផលលេចធ្លោធំធំមួយចំនួនចែកជូនបងប្អូនប្រជាពលរដ្ឋបានជ្រាបសមិទ្ធផលលេចធ្លោទី1គឺអីគេការថែរក្សាបានសុខសន្តិភាពនិងស្ថិរភាពនយោបាយសំខាន់ណាស់សុខសន្តិភាពស្ថិរភាពនយោបាយនៅតែជាកត្តាកំណត់ចម្បងធំជាងគេបំផុតសម្រាប់ការដឹកនាំរាជរដ្ឋាភិបាលពីព្រោះអីពីព្រោះបើសិនជាយើងអត់មានសុខសន្តិភាពនៅស្ថិរភាពនយោបាយទេយើងអត់បាច់និយាយអំពីសមិទ្ធផលអីទៀតបានទេពីព្រោះប្រទេសយើងនឹងវល់វក់វឹកវរពេញទឹកពេញដីអត់អាចអភិវឌ្ឍប្រទេសបានទេអញ្ចឹងហើយបានជាសមិទ្ធផលនេះធំធេងណាស់ហើយមានតម្លៃណាស់ដែលយើងត្រូវតែការពារឲ្យបានហើយបងប្អូនគ្នាបានធ្លាប់បានឮហើយការបដិញ្ញាចិត្តរបស់ប្រមុខដឹកនាំនៃយើងតាំងពីជំនាន់ដឹកនាំដោយសម្ដេចតេជោដល់សម្ដេចធិបតីគឺថ្នាក់ដឹកនាំយើងតែងតែអះអាងបញ្ជាក់ជារឿយៗជូនបងប្អូនប្រជាពលរដ្ឋថាត្រូវតែការពារឲ្យបានសុខសន្តិភាពស្ថិរភាពនយោបាយទោះជាក្នុងតម្លៃណាក៏ដោយនេះគឺជាកិច្ចសន្យាដ៏ឧឡារិករបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាជូនចំពោះប្រជាជាតិនិងប្រជាពលរដ្ឋខ្មែរម្យ៉ាងទៀតការថែរក្សាសុខសន្តិភាពនិងស្ថិរភាពនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាមានលក្ខណៈពិសេសពិសេសនៅត្រង់ថាប្រវត្តិសាស្ត្រយើងបានបង្ហាញច្បាស់ហើយបងប្អូនយើងបានដឹងនៅពេលដែលមានការផ្ទៀងអំណាចពីម្នាក់ទៅម្នាក់ប្រទេសយើងគឺត្រូវឆ្លងកាត់សង្គ្រាមបង្ហូរឈាមដណ្ដើមអំណាចដោយកម្លាំងដោយអាវុធយកឈ្នះយកចាញ់ប៉ុន្តែយើងទាំងអស់គ្នាបានដឹងហើយការផ្ទៀងអំណាចនៅក្នុងបរិបទថ្មីកាលពីចុងខែសីហាឆ្នាំ2023កន្លងទៅគឺជាព្រឹត្តិការណ៍មិនធ្លាប់មានទេនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាបាទគឺជាព្រឹត្តិការណ៍មួយដ៏លេចធ្លោតម្លៃលេចធ្លោនៃព្រឹត្តិការណ៍នេះនៅត្រង់ថាទី1ជាការផ្ទៀងអំណាចដោយសន្តិវិធីដោយរក្សាបានទាំងស្រុងសុខសន្តិភាពស្ថិរភាពនយោបាយ
ទី2គឺជាការផ្ទេរអំណាចមួយពីជំនាន់រៀមច្បងទៅជំនាន់យុវជនជំនាន់ថ្មីមានលក្ខណៈជាទ្រង់ទ្រាយធំជាសំណុំដែលអត់ធ្លាប់មានមិនថានៅកម្ពុជាទេខ្ញុំគិតថានៅពិភពលោកនេះក៏កម្រឃើញដែរយ៉ាងច្រើនដូរនាយករដ្ឋមន្ត្រីឬមន្ត្រី2 3នាក់ប៉ុន្តែនៅកម្ពុជាគឺផ្លាស់ប្ដូរគណៈរដ្ឋមន្ត្រីទាំងមូលពីរៀមច្បងជំនាន់មុនទៅយុវជនជំនាន់ថ្មីអញ្ចឹងការផ្លាស់ប្ដូរបៀបនេះឲ្យរក្សាបានសុខសន្តិភាពទាំងស្រុងគឺជាប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រសម្រាប់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតបាទអញ្ចឹងហើយបានជាប្រទេសយើងក្រោយពេលដែលរាជរដ្ឋាភិបាលនីតិកាលទី7ឡើងកាន់តំណែងយើងឃើញហើយមានវិបត្តិធំណាស់ COVID-19 ប៉ុន្តែយើងបានចាក់ចេញពីវិបត្តិ COVID-19 ឆាប់រហ័សហើយយើងធ្វើឲ្យកំណើនសេដ្ឋកិច្ចងើបឡើងវិញឆាប់រហ័សបាទគឺការការព្យាករណ៍យើងទាំងអស់គ្នាបានដឹងរបស់ ADB ក្តី World Bank ក្តីអើយកម្ពុជាយើងមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេនៅអាស៊ានបាទនៅអាស៊ាននេះគឺជាសមិទ្ធផលជោគជ័យមួយធំដោយសារតែយើងរក្សាបានសមិទ្ធសន្តិភាពនិងស្ថិរភាពនយោបាយសមិទ្ធផលលេចធ្លោទី2ដែលខ្ញុំចង់រំលឹកជូនគឺការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីហេតុអីបានជាយើងត្រូវរំលឹករឿងនេះថាជាសមិទ្ធផលលេចធ្លោរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាពីព្រោះទាំងអស់គ្នាបានដឹងអធិបតេយ្យភាពជាតិបូរណភាពទឹកដីមានតម្លៃណាស់មិនអាចកាត់ថ្លៃបានសម្រាប់ជាតិសាសន៍នីមួយនីមួយត្រង់នេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋម្ចាស់ប្រទេសឲ្យជ្រាបថារាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាតាំងពីជំនាន់សម្ដេចដេជោរហូតដល់ការបន្តវៀនដោយសម្ដេចធិបតីហ៊ុនម៉ាណែតបានលះបង់ខ្ពស់ណាស់បានកសាងស្នាដៃធំធេងណាស់នៅក្នុងបុព្វហេតុនៃការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីរបស់ខ្លួនដូចយើងទាំងអស់គ្នាបានដឹងប្រវត្តិសាស្ត្រក្នុងសម័យទំនើបយើងនិយាយតែពី500ឆ្នាំចុងក្រោយក្រោយសម័យអង្គរមកប្រទេសយើងដឹងស្រាប់ហើយយើងមានសង្គ្រាមបែកបាក់គ្នារហូតឆ្លោះគ្នាដណ្ដើមអំណាចគ្នារហូតដល់ធ្លាក់ដល់បាតដាលមែនទែននៅចន្លោះឆ្នាំ75 79របបបល្ល័ង្កពុស្សាប៉ុលពតពេលនោះប្រទេសយើងបានធ្លាក់ក្នុងគ្រោះមហន្តរាយចុងក្រោយមួយដែលឈានទៅរលាយសាបសូន្យបាទទាំងប្រជាជាតិខ្មែរទាំងប្រទេសទាំងមូលប៉ុន្តែយើងមានភ័ព្វសំណាងបាទភ័ព្វសំណាងដោយសារតែមានវីរៈជនគណៈបកប្រជាជនកម្ពុជាដែលលះបង់ជីវិតបដូរជីវិតដើម្បីទៅការពារដណ្ដើមយកប្រទេសនិងប្រជាពលរដ្ឋយើងមកវិញពីមុនយើងច្រើនតែនិយាយថាដំណាក់កាលនេះគឺសង្គ្រោះជីវិតបាទសង្គ្រោះជីវិតប៉ុន្តែសូមកុំភ្លេចថាក្រៅពីសង្គ្រោះជីវិតគឺស្រោចស្រង់ប្រទេសទាំងមូលបូរណភាពទឹកដីបើខ្មែរយើងស្លាប់អស់ចំនួននោះបានពីណាគេការពារបូរណភាពទឹកដីយើងកើតនេះជាតម្លៃ
ដែលយើងមិនអាចបំភ្លេចបានទេបាទអញ្ចឹងក្រោយពីរំដោះប្រទេស7មករា1979មកយើងឃើញហើយដំណាក់កាលនេះពិបាកប៉ុន្តែរាជរដ្ឋាភិបាលដៃមួយខាងកសាងដៃមួយខាងការពារកសាងមានន័យថាម៉េចមានន័យថាអភិវឌ្ឍប្រទេសចេញពីទីលានកប់សាក់សពចេញពីស្ថានភាពក្រលហេមលហាមបំផុតនៅក្នុងលោកឲ្យคลายទៅជាប្រទេសមួយដែលមានការអភិវឌ្ឍច្រឡំនឹងគេនឹងឯងដូចសពថ្ងៃបាទអញ្ចឹងដៃមួយខាងកាប់កសាងមានន័យអញ្ចឹងចុះដៃមួយខាងការពារវិញការពារអីគេការពារមិនឲ្យរបបបល័យពុជសាសវិលវិញនិងការពារអធិបតេយ្យភាពជាតិបូរណភាពទឹកដីដែលយើងនៅសល់181,035គីឡូម៉ែត្រដុល្លារការពារឲ្យគង់វង្សដើម្បីកុំឲ្យបាត់បង់បាទកុំឲ្យបាត់បង់ហើយការពារមិនយើងមើលយុទ្ធសាស្ត្រការពារបូរណភាពទឹកដីរបស់ថ្នាក់ដឹកនាំយើងណាបាទទី1គឺចាប់ផ្ដើមពីជំហរមើងម៉ាត់ច្បាស់លាស់ដាច់ខាតរបស់ថ្នាក់ដឹកនាំបាទសម្ដេចតេជោបាទអតីតនាយករដ្ឋមន្ត្រីឥឡូវនេះសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីយើងទាំងអស់គ្នាបានឮដឹងច្បាស់ណាគឺអំពីជំហរមើងម៉ាត់ណាស់ក្នុងការការពារទឹកដីការពារអធិបតេយ្យភាពជាតិយើងធ្លាប់ឮសម្ដេចតេជោក៏ដូចជាសម្ដេចធិបតីនិយាយម្ដងហើយម្ដងទៀតថាកម្ពុជាមិនយកអធិបតេយ្យភាពជាតិទៅដោះដូរនឹងជំនួយបរទេសឬក៏ការអនុគ្រោះពន្ធណាមួយពីបរទេសជាដាច់ខាតទី2កម្ពុជារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមិនអនុញ្ញាតឲ្យបាត់ដីសំបី1មីលីម៉ែត្រនេះគឺជាការអះអាងជាអូឡារឹកហើយជំហរមើងម៉ាត់ច្បាស់លាស់នេះយើងចាត់ទុកថាជារបងរឹងមាំទី1សម្រាប់ការពារអធិបតេយ្យភាពបូរណភាពទឹកដីរបស់យើងទី2ការបោះបង្គោលព្រំដែនអន្តរជាតិជាមួយនឹងប្រទេសជិតខាងយើងដឹងហើយពីមុនយើងអត់មានបង្គោលព្រំដែនអន្តរជាតិអញ្ចឹងដីយើងចេះតែបាត់អញ្ចឹងថ្នាក់ដឹកនាំរបស់យើងមានទស្សនៈវិស័យច្បាស់លាស់ស៊ីជម្រៅយុទ្ធសាស្ត្រវែងឆ្ងាយថាយើងត្រូវតែមានបង្គោលព្រំដែនជាអន្តរជាតិជាមួយប្រទេសជិតខាងដែលចាត់ទុកថាជាប្លង់រឹងការពារទឹកដីរបស់យើងចឹងហើយបានជារាជរដ្ឋាភិបាលចរចាស្វែងស្វែងណាជាមួយប្រទេសជិតខាងដើម្បីបោះបង្គោលព្រំដែនខណ្ឌសីមាដែលទទួលស្គាល់ជាអន្តរជាតិដែលខ្ញុំចាត់ទុកថានេះជាខ្សែក្រវ៉ាត់ទី2សម្រាប់ការពារបូរណភាពទឹកដីរបស់យើងណាទី3បន្ទាប់ពីយើងមានបង្គោលព្រំដែនយើងធ្វើអីរាជរដ្ឋាភិបាលកសាងខ្សែក្រវ៉ាត់ព្រំដែនផ្លូវបាទផ្លូវតាមព្រំដែននេះជាយុទ្ធសាស្ត្រមួយស៊ីជម្រៅណាស់ដែលសម្ដេចតេជោលោកបានចាប់ផ្ដើមគិតគូរតាំងពីនោះមកហើយសម្ដេចធិបតីហ៊ុនម៉ាណែតលោកជាប្រតិបត្តិកមួយយ៉ាងសំខាន់នៅក្នុងការកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែនដូចយើងមានឃើញរូបឯកសារកន្លងទៅបានបង្ហាញលោកបានធ្វើរឿងនេះណាតាំងពីនៅជាមេបញ្ជាការរងកងទ័ពជើងគោកបេសកកម្មសំខាន់មួយរបស់សម្ដេចធិបតីគឺដើរតាមក្រវ៉ាត់ព្រំដែនដើម្បី
កសាងក្បាត់ផ្លូវណាក្បាត់ផ្លូវសំខាន់ណានេះដែលយើងចាត់ទុកថាក្បាត់ខ្សែក្បាត់ជាន់ទី3ឥឡូវនេះសម្តេចលោកជានាយករដ្ឋមន្ត្រីនៅតែបដិញ្ញាចិត្តលោកប្រកាសថ្ងៃមុនហើយយើងទាំងអស់គ្នាបានដឹងនៅពេលដែលលោកចុះទៅពិនិត្យព្រំដែនលោកប្រកាសកសាងផ្លូវក្បាត់ព្រំដែនឲ្យចប់ឲ្យលឿនតាមដែលអាចធ្វើទៅបាននេះជាភាពច្បាស់លាស់របស់សម្តេចធិបតីដែលយើងចាត់ទុកថាក្បាត់ផ្លូវព្រំដែននេះជាខ្សែក្បាត់ការពារសំខាន់ណាស់ការពារទឹកដីទី4កសាងប៉ុស្តិ៍នគរបាលព្រំដែនខ្ញុំបានអមដំណើរសម្តេចធិបតីនាយករដ្ឋមន្ត្រីទៅមើលព្រំដែនហើយយើងបានឃើញច្បាស់ប៉ុស្តិ៍នគរបាលជាហូរហែនៅតាមផ្លូវក្បាត់ព្រំដែនយើងហើយប៉ុស្តិ៍នគរបាលយើងដឹងហើយគឺការពារទឹកដីព្រំដែនយើងផងការពារសវត្ថិភាពសុខសន្តិភាពជូនប្រជាពលរដ្ឋយើងផងដែលចាត់ទុកខ្សែក្បាត់ទី4ឃើញទេទី5អីគេការអភិវឌ្ឍតំបន់ព្រំដែនយើងធ្លាប់ដឹងហើយថាសម្តេចតេជោលោកតែងតែប្រកាសថាប្រែក្លាយតំបន់ព្រំដែនទៅជាតំបន់សន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍសំខាន់ណាស់មានន័យជ្រៅទាំងនយោបាយការទូតផងនិងទាំងការពារបូរណភាពទឹកដីរបស់កម្ពុជាផងពីព្រោះអីពីព្រោះបើតំបន់ព្រំដែនមានជម្លោះតំបន់ព្រំដែនមានអសន្តិសុខប្រជាពលរដ្ឋអត់អាចទៅរស់នៅទីនោះបានអញ្ចឹងនៅពេលដែលព្រំដែនយើងសន្តិភាពមិត្តភាពសហប្រតិបត្តិការប្រជាពលរដ្ឋទៅរស់នៅកន្លែងហ្នឹងយើងអភិវឌ្ឍព្រំដែននេះជាយុទ្ធសាស្ត្រស៊ីជម្រៅរបស់ថ្នាក់ដឹកនាំយើងដែលខ្ញុំរាប់ត្រុសត្រុសមិញខ្សែក្បាត់5ជាន់បើយើងនិយាយពីអ្នកគុណនិយម5ជាន់រឿងមមនៅក្នុងការការពារបូរណភាពទឹកដីរបស់យើងអញ្ចឹងសរុបមកវិញយើងឃើញហើយណាការការពារអធិបតេយ្យភាពបូរណភាពទឹកដីនេះគឺជានយោបាយយុទ្ធសាស្ត្រច្បាស់លាស់បាទស៊ីជម្រៅចក្ខុវិស័យវែងឆ្ងាយរបស់រាជរដ្ឋាភិបាលតាំងពីជំនាន់សម្ដេចតេជោមកបន្តមកសម្ដេចធិបតីហ៊ុនម៉ាណែតដែលជាទីកក់ក្ដៅបំផុតពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរហើយទាំងអស់នេះមិនមែនកើតឡើងដោយចៃដន្យទេបងប្អូនដូចខ្ញុំនិយាយរៀបរាប់មកខាងលើមិញអត់ចៃដន្យទេកើតឡើងពីទស្សនវិស័យច្បាស់លាស់ជំហរច្បាស់លាស់និងយុទ្ធសាស្ត្រស៊ីជម្រៅអនុវត្តក្នុងការការពារអធិបតេយ្យភាពបូរណភាពទឹកដី 181,035 គីឡូម៉ែត្រការ៉ាឲ្យគង់វង្សនេះជាសមិទ្ធផលធំមួយដែលមិនអាចមើលរំលងបានទេឥឡូវខ្ញុំចង់រំលឹកសមិទ្ធផលលេខធ្លូទី3បងប្អូនយើងបានដឹងហើយការបើកការដ្ឋានព្រែកជីកហ្វូណនដេជូកាលពីថ្ងៃទី5ខែសីហាឆ្នាំ2024កន្លងទៅគឺជាព្រឹត្តិការណ៍មួយធំណាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនថានៅក្នុងប្រទេសនៅក្រៅប្រទេសអបអរសាទរសមិទ្ធផលដ៏អស្ចារ្យយ៉ាងកងរំពងព្រឹត្តិការណ៍ដែលមិនធ្លាប់មានទេនៅក្នុងប្រវត្តិសាស្ត្រចុងក្រោយនេះបានព្រះជីកហ្វូណនដេជូនឹងក្លាយជាសមិទ្ធផលដ៏អស្ចារ្យដែលមិនធ្លាប់មាន
មិនត្រឹមតែកម្ពុជាខ្លួនឯងទេដែលត្រូវកត់ត្រាទុកក្នុងក្រាំងមាសប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយប៉ុន្តែពិភពលោកទាំងមូលក៏នឹងត្រូវកត់ត្រាទុកសមិទ្ធផលដ៏អស្ចារ្យរបស់កម្ពុជាផងដែរពីមុនពិភពលោកគេស្គាល់ព្រះជីកស៊ុយអេព្រះជីកប៉ាណាម៉ាប៉ុន្តែបន្តិចទៀតនេះនៅពេលដែលព្រះជីកហ្វូណាន់ដេជូលេចចេញជារូបរាងពិភពលោកនឹងកត់ត្រាហ្វូណាន់ដេជូរបស់កម្ពុជានៅក្នុងទំព័រប្រវត្តិសាស្ត្ររបស់ខ្លួនហើយភ្ញៀវទេសចរជុំវិញពិភពលោកច្បាស់ណាស់ថានឹងមកចង់មកមើលហ្វូណាន់ដេជូរបស់កម្ពុជាអញ្ចឹងជាមោទនភាពមួយធំសម្រាប់យើងទាំងអស់គ្នាជាខ្មែរលក្ខណៈពិសេសរបស់ព្រះជីកហ្វូណាន់ដេជូនៅត្រង់ថាវាជាការតភ្ជាប់ប្រវត្តិសាស្ត្រ2000ឆ្នាំរបស់កម្ពុជាពីសម័យហ្វូណាន់ឬនគរភ្នំមកសម័យដេជូសន្តិភាពព្រះជីកនេះលេចចេញជារូបរាងនៅក្នុងដំណាក់កាលការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនេះគឺជាអត្តន័យធំធេងជាប្រវត្តិសាស្ត្រដែលស័ក្តិសមជាមោទនភាពជាតិរបស់ខ្មែរទាំងអស់គ្នាវត្តមានព្រះជីកនេះទៀតសោតបង្ហាញពីសក្តានុពលធំធេងរបស់កម្ពុជាក្នុងការពង្រីកឥទ្ធិពលរបស់ខ្លួនក្នុងនាមជារដ្ឋមួយដែលធ្លាប់មានឥទ្ធិពលខ្លាំងពូកែមានអរិយធម៌ខ្ពង់ខ្ពស់នៅតំបន់អាស៊ីដូច្នេះយើងអាចនិយាយបានថាព្រះជីកហ្វូណាន់ដេជូគឺជាសមិទ្ធផលធំបំផុតមួយនៅក្នុងសតវត្សទី21វត្តមានព្រះជីកនេះទៀតសោតបញ្ជាក់ឲ្យឃើញថាបុព្វបុរសខ្មែរកំពុងតែប្រោះព្រំកម្ពុជាឲ្យបោះជំហានទៅមុខคล้ายជារដ្ឋមួយដែលមានឥទ្ធិពលខ្លាំងក្លានៅអាស៊ីស្របតាមចក្ខុវិស័យកម្ពុជាឆ្នាំ2050ដែលដាក់ចេញដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតคล้ายជាប្រទេសមានចំនួនខ្ពស់នេះជាអ្វីដែលខ្ញុំចាត់ទុកថាជាសមិទ្ធផលធំធេងណាស់សម្រាប់កម្ពុជាយើងក្នុងការដឹកនាំរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាសមិទ្ធផលធំធេងលេចធ្លោទី4ឥឡូវនេះដល់ពេលដែលយើងក៏លេចមើលកម្មវិធីគោលនយោបាយអត្ថភាព6ចំណុចដែលខ្ញុំលើកអំបញ្ញមិញបាទតើរយៈពេលមួយឆ្នាំកន្លងមកនេះរាជរដ្ឋាភិបាលប្រកាសដាក់ចេញកម្មវិធីគោលយុបអធិភាព6ចំណុចកាលពីដើមអាណត្តិហើយឲ្យអនុវត្តភ្លាមៗយើងសម្រេចបានលទ្ធផលអីខ្លះដែលបងប្អូនប្រជាពលរដ្ឋម្ចាស់ប្រទេសត្រូវដឹងរឿងនេះខ្ញុំសូមសង្ខេបជូនខ្លីៗពីព្រោះវាអត់មានពេលអញ្ចឹងនិយាយអត់អស់ទេបាទប៉ុន្តែសូមរំលឹកតែចំណុចសំខាន់សំខាន់មួយចំនួនក្រៅពីនោះប្រហែលជាក្រសួងផ្សេងផ្សេងដែលពាក់ព័ន្ធនោះត្រូវរំលឹកជូនបងប្អូនយើងបន្ថែមហើយក្រសួងដែលខ្ញុំរំលឹកនៅទីនេះតែក្រសួងពាក់ព័ន្ធទៅនឹងកម្មវិធីគោលនយោបាយអត្ថភាព6ចំណុចហើយនឹងវិធានការកលឹះ5ទេនៅក្រសួងផ្សេងជាច្រើនទៀតដែលគេមានសមិទ្ធផលច្រើនណាស់ដែលត្រូវរំលឹកជូនបងប្អូនជាបន្តបន្ទាប់ទៅថ្ងៃមុខបាទយើងមើលកម្មវិធីអត្ថភាពគោលនយោបាយអត្ថភាពទី1គឺការផ្តល់សេវាសុខាភិបាលឈានទៅរកការគ្របដណ្ដប់ជាសកល
ម្ដេចធិបតីនាយករដ្ឋមន្ត្រីលោកមានក្តីសម័យមួយធំគឺចង់ឃើញប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនថាអ្នកមានអ្នកក្រពេលឈឺត្រូវតែទទួលបានការព្យាបាលដោយឥតបង់ប្រាក់ហើយទទួលបាននូវសេវាល្អទៀតនេះគឺជាការចង់បានក្តីសម័យមួយដែលបង្កប់នៅក្នុងកម្មវិធីគោលនយោបាយអត្ថភាពទី1អញ្ចឹងហើយបានជាសម្ដេចធិបតីលោកផ្ដល់ជូននៅការធានារ៉ាប់រងសុខភាពជូនដល់ប្រជាពលរដ្ឋខ្មែរជាពិសេសបងប្អូនដែលចេញពីគ្រួសារក្រីក្រងាយរងហានិភ័យមកដល់ពេលនេះចំនួនអ្នកដែលបានកាន់បានសមត្ថភាពសុខាភិបាលមានជាង5លានអ្នកបើគិតជាភាគរយជាង 29% នៃប្រជាជនសរុបខណៈដែលអ្នកកាន់បានសមាជិកបសសផ្នែកថែទាំសុខភាពមានជាង2លាន4សែនអ្នកស្មើនឹង 14% ជាងធៀបនឹងប្រជាជនសរុបជាង 17 លានអ្នកអញ្ចឹងបើយើងសរុបទាំងអស់អ្នកដែលកាន់បានធានារ៉ាប់រងសុខភាពមកដល់ពេលនេះមានជាង7លាន5សែនអ្នកជាង 43% នៃប្រជាជនសរុបជាង 43% បងប្អូនឃើញទេពេលឈឺចូលពេទ្យបង្ហាញតែបានទៅព្យាបាលទទួលការព្យាបាលអញ្ចឹងមួយឆ្នាំដំបូងនេះគឺជាជោគជ័យធំធេងទី2ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសជាជីវៈឥតគិតថ្លៃដល់យុវជនដែលចេញពីគ្រួសារក្រីក្រងាយរងហានិភ័យក្តីសម័យធំមួយទៀតរបស់សម្ដេចធិបតីគឺអ្នកណាក៏ដោយឲ្យទៅកើតជាខ្មែរទោះគ្រួសារអ្នកមានអ្នកក្រត្រូវតែមានចំណេះជំនាញមួយច្បាស់លាស់ប្រចាំជីវិតដើម្បីធ្វើការប្រកបរបរមានប្រាក់ចំណូលនេះជាក្តីសបិនធំទី2របស់សម្ដេចនាយករដ្ឋមន្ត្រីដែលឆ្លោះបញ្ចាំងអំពីការដាក់កម្មវិធីគោលនយោបាយទី2ដែលឲ្យបងប្អូនយើងរៀនអញ្ចឹងដើម្បីសម្ដេចគូដៅនោះសម្ដេចលោកធ្វើម៉េចឲ្យបងប្អូនយើងរៀនដោយឥតគិតថ្លៃពីព្រោះកន្លងទៅយើងបងប្អូនយើងមួយចំនួនតែនិយាយថាអត់បានរៀនសូត្រអីជ្រៅជ្រះគេអត់ចេះជំនាញដោយសារអត់លុយអរទេសូមបងប្អូនអញ្ជើញទៅចោះឈ្មោះអត់បង់ប្រាក់សំបីតែមករៀនហើយទៀតថាខ្ញុំចោះឈ្មោះទៅខ្ញុំរៀនអត់កើតដដែលដោយសារខ្ញុំអត់មានលុយរៀនរាជរដ្ឋាភិបាលដោះស្រាយជូនទៀត28ម៉ឺនរៀលមួយខែឲ្យបងប្អូនយើងស្នាក់នៅហូបចុកចាយវាយក្នុងអំឡុងពេលនៃការសិក្សារៀនសូត្រឃើញទេមានអ្វីដែលល្អជាងនឹងទៀតគ្រប់យ៉ាងផ្ដល់ជូនបងប្អូនយើងនៅក្រោមទស្សនវិជ្ជាមួយគឺធ្វើម៉េចរៀនឲ្យចេះរៀនឲ្យចប់រៀនឲ្យមានការងារធ្វើនេះគឺជាគូបំណងធំណាស់របស់សម្ដេចធិបតីហើយមកដល់ពេលនេះបងប្អូនយើងជាង 50,000 អ្នកបានចុះឈ្មោះទទួលយកសេវាកម្មនឹងក្រសួងការងារបានជ្រើសរើសមុខជំនាញ45នៅក្នុងវិស័យ10ដែលជាមុខជំនាញសំខាន់ៗវិស័យសំខាន់ៗដើម្បីឲ្យបងប្អូនយើងរៀនហើយចេញ
ការងារធ្វើមកដល់ពេលនេះមាន74,000អ្នកហើយដែលបងប្អូនយើងរៀនចប់វគ្គហ្នឹងហើយអ្នកខ្លះទទួលបានការងារធ្វើភ្លាមៗអ្នកខ្លះទៅបើកមុខរបរអាជីវកម្មដោយខ្លួនឯងឃើញទេនេះសមិទ្ធផលនេះធំធេងណាស់សំខាន់ណាស់ហើយបងប្អូនទទួលបានផលប្រយោជន៍បាទផលប្រយោជន៍ខ្លាំងមែនទែនហើយយើងនឹងបន្តកម្មវិធីនេះរហូតដល់1,500,000អ្នកដែលរីករាល់ថាពិបាលតគូលដៅកំណត់ទី3និយាយអំពីកម្មវិធីជាតិជំនួយសង្គមយើងមើលកម្មវិធីជាតិជំនួយសង្គមនេះមាន2ខ្ញុំសូមសង្ខេបទី1គឺគេហៅថាកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារមានមនុស្ស4ប្រភេទដែលទទួលបានផលប្រយោជន៍ទី1គឺឧបត្ថម្ភសាច់ប្រាក់ដល់ស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំទី2កម្មវិធីអាហារូបករណ៍សម្រាប់សិស្សក្រីក្រថ្នាក់បឋមនិងមធ្យមសិក្សាចំណេះដឹងទូទៅទី3កម្មវិធីឧបសម្ភសាច់ប្រាក់ដល់ជនមានពិការភាពទី4ឧបត្ថម្ភសាច់ប្រាក់ដល់ជនចាស់ជរាអាយុ60ឆ្នាំឡើងបងប្អូនបើមើលកម្មវិធីគោលនយោបាយមួយនេះគឺរាជរដ្ឋាភិបាលគិតគូរជួយប្រជាពលរដ្ឋតាំងពីការចាប់កំណើតក្នុងគរនៃមាតារហូតចាស់ជរាស្លាប់ទៅវិញទទួលបានការគាំពៀរគាំពៀរពីរាជរដ្ឋាភិបាលមានគណៈបកណាហ៊ានដាក់គោលនយោបាយចឹងរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាហ៊ានដាក់គោលនយោបាយបែបនេះដើម្បីអីដើម្បីប្រជាពលរដ្ឋសម្លឹងឆ្ពោះទៅមុខ2050ដែលខ្ញុំបាននិយាយមិញខ្ល้ายជាប្រទេសដែលមានចំណូលខ្ពស់ដើម្បីចំណូលខ្ពស់វាទាល់តែបងប្អូនយើងដែលមានចំណូលទាបទុនខ្សោយហ្នឹងលោកមានមុខរបរមានការងារមានសុខភាពល្អមានប្រាក់ចំណូលអញ្ចឹងឥឡូវនេះមានអ្នកទទួលផលពីកម្មវិធីហ្នឹង510,000គ្រួសារជាងហើយហើយចំណាយប្រាក់ហ្នឹងជិត500,000លានរៀលស្មើនឹងប្រហែលជាង12,000,000ដុល្លារសហរដ្ឋអាមេរិកបាទគឺជាគោលនយោបាយមួយដែលមានសារៈសំខាន់ណាស់ផ្ដល់ប្រយោជន៍ធំធេងណាស់ដល់ប្រជាពលរដ្ឋហើយទី2គេហៅថាអីគេកម្មវិធីកិច្ចគាំពារសង្គមឆ្លើយតបគ្រោះអាសន្នបងប្អូនដែលរងគ្រោះធម្មជាតិវិបត្តិសុខភាពសាធារណៈវិបត្តិម៉ាក្រូសេដ្ឋកិច្ចហិរញ្ញវត្ថុដូចជាទឹកជំនន់ខ្យល់ព្យុះឬក៏កូវីដអីកន្លងទៅនេះឬក៏នៅពេលដែលមានអតិផរណាផ្សេងៗកើតឡើងដែលប៉ះពាល់ដល់ជីវភាពបងប្អូនប្រជាពលរដ្ឋរាជរដ្ឋាភិបាលគិតគូរជួយបងប្អូនបាទសំខាន់ណាស់កន្លែងនេះបាទឥឡូវយើងមើលយុទ្ធកម្មវិធីគោលនយោបាយអន្តរជាតិទី4គេនិយាយអំពីយុទ្ធសាស្ត្រជាតិអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធរាជរដ្ឋាភិបាលបានប្រកាសដាក់ចេញហើយកម្មវិធីយុទ្ធសាស្ត្រជាតិ2023-2028ដែលប្រកាសអនុវត្តជាផ្លូវការកាលពីថ្ងៃ10 តុលា2023ហើយយើងដឹងហើយនៅស្រុកយើងបងប្អូនយើងអ្នកប្រកបរបរក្រៅប្រព័ន្ធនឹងច្រើនមែនទែនបាទគ្រប់ទិសទីអ្នករបបប្រកបរបរក្រៅប្រព័ន្ធខ្ញុំសូមបញ្ជាក់ជូនថាបងប្អូនយើងដែលមិនធ្វើការយកប្រាក់ខែពីគេ
ធ្វើការរកប្រាក់ចំណេញខ្លួនឯងបាទលក់កំពេចកំពកចាប់រួយបើកហាងមុខផ្ទះឬក៏រត់រមាក់កង់3ដឹកភ្ញៀវទេសចរអីឡាដែលរកប្រាក់ចំណូលខ្លួនឯងហ្នឹងបាទបងប្អូនយើងអ្នកប្រកបមុខរបរក្រៅប្រព័ន្ធគឺរត់ជួយមានគោលនយោបាយដើម្បីជួយបងប្អូនជួយនឹងមាន2ជួយផ្នែកអាជីវកម្មនិងជួយផ្នែកសុខភាពអាជីវកម្មបានន័យថារីករដ្ឋាភិបាលជួយគ្រប់គ្រងផ្ដល់ហិរញ្ញវត្ថុការបណ្ដុះបណ្ដាលអីផ្សេងផ្សេងឲ្យបងប្អូនយើងធ្វើឲ្យមុខរបរយើងកាន់តែរីកលូតលាស់ទៅមុខហើយជួយផ្នែកសុខភាពគឺបងប្អូនយើងក៏អាចទទួលបានបានធានាសុខភាពមួយដែរដោយគ្រាន់តែបង់ភិកតិនបន្តិចបន្តួចបាទជា15,600រៀលក្នុងមួយខែបាទបងប្អូនយើងមានបានមួយពេលឈឺទៅពេទ្យហុចតបាននឹងទៅគេព្យាបាលជូនដោយឥតគិតថ្លៃឃើញទេដូច្នេះរាជរដ្ឋាភិបាលគិតគូរសពគ្រប់ណាស់ក្នុងកម្មវិធីគោលនយោបាយរបស់ខ្លួនដែលបានដាក់ចេញហើយឥឡូវនេះក្រសួងឧស្សាហកម្មបច្ចេកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដែលជាប្រតិបត្តិករនឹងបានបំពេញកិច្ចការងារនឹងហើយកំពុងតែរៀបចំបាទគឺបានប្រជុំពិភាក្សាជាមួយដៃគូពាក់ព័ន្ធព្រោះគម្រោងនេះធំច្រើនណាស់អញ្ចឹងយករៀបចំកិច្ចការងារពិភាក្សាជាមួយរបបសន្តិសុខសង្គមការចុះឈ្មោះបងប្អូនយើងអ្នកប្រកបរបរក្រៅប្រព័ន្ធពិភាក្សាគ្នាជាមួយធនាគាររៀបចំថ្នាលគេហៅថាថ្នាល Digital ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធបានកំពុងធ្វើយ៉ាងសកម្មទី5គឺកម្មវិធីជួយដល់កសិករវិញម្ដងបាទកសិករលើកស្ទួយផលិតកម្មកសិកម្មរកទីផ្សារនិងរក្សាលំនឹងនៃតម្លៃកសិផលយើងបានដឹងហើយថាកម្មវិធីនឹងប្រកាសឲ្យអនុវត្តនៅថ្ងៃ20/2023ហើយរាជរដ្ឋាភិបាលបានត្រៀមកញ្ចប់ថវិកា$100,000,000សហរដ្ឋអាមេរិកនឹងអាចធ្វើវិភាគបន្ថែមវិភាគថវិកាបន្ថែមទៀតបើសិនជាចាំបាច់ឥឡូវយើងមើលជាលទ្ធផលក្រសួងកសិកម្មបានធ្វើកិច្ចការងារនេះជាលទ្ធផលគឺថាមានការទិញស្រូវស្តុកទុកដែលហៅថាសន្និធិស្រូវនោះជិត100,000 តោនបាទរួមម៉ាស៊ីន16បានទទួលហិរញ្ញប្បទានក្នុងទំហំទឹកប្រាក់ជាង28,000,000 ដុល្លារអាមេរិកហើយក្នុងរដូវប្រមូលផលនេះ2024-2025នេះរោងម៉ាស៊ីនកិនស្រូវ50និងសហការគ្នាប្រមូលទិញស្រូវជាង2,000,000 តោនពីកសិករហើយចុងក្រោយនេះក៏យើងឃើញដែរថាលំនឹងតម្លៃផលិតផលកសិកម្មហ្នឹងហាក់ដូចជាមានលំនឹងល្អនេះជាលទ្ធផលជាក់ស្ដែងដែលស្ដែងឡើងឲ្យបងប្អូនប្រជាពលរដ្ឋយើងបានដឹងទី6គឺការដាក់ពង្រាយមន្ត្រីជំនាញចែកទេសកសិកម្មតាមឃុំសង្កាត់យើងបានដឹងហើយថាមន្ត្រីជំនាញបច្ចេកទេសកសិកម្មជាងប្រមាណ250នាក់ឆ្លងកាត់ការប្រឡងឆ្លងកាត់ការបណ្ដុះបណ្ដាលតម្រង់ទិសដាក់ពង្រាយដើម្បីឲ្យបងប្អូនយើងទៅជួយផ្ទាល់ប្រជាកសិករហើយមកដល់ពេលនេះបងប្អូនយើងចុះជួបកសិករជាង100,000នាក់ហើយបានដោះស្រាយបញ្ហាជូនកសិកររាប់ពាន់ករណីហើយជាក់ស្ដែងបានផ្ដល់មតិយោបល់ជួយ
យុទ្ធប្រឆាំងនឹងការសត្វល្អិតដែលបំផ្លាញស្រូវអីជាដើមដែលកើតចុងក្រោយនេះគឺបងប្អូនយើងបានជួយយ៉ាងសកម្មហើយក្រសួងបានកំណត់គោលដៅរួចហើយថានឹងជ្រើសរើសមន្ត្រីជំនាញបច្ចេកទេស800នាក់ទៀតក្នុងជំហានទី2ក្រៅពីនឹងការបង្កើតសហគមន៍កសិកម្មទំនើបក៏បានចាប់ដើមបង្កើតបាន8ហើយនៅពេលនេះនៅក្នុងខេត្តចំនួន6បាទបង្កើតចេញជារូបរាងដាក់ឲ្យដំណើរការជាបណ្ដាបណ្ដាដើម្បីឲ្យបងប្អូនយើងចងក្រងគ្នាជាសហគមន៍ផលិតធ្វើម៉េចឲ្យរឹងមាំលើកស្ទួយប្រជាកសិករអញ្ចឹងបើខ្ញុំសរុបមកវិញណាកម្មវិធីគោលនយោបាយអធិភាព6ចំណុចនេះគឺរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតមានមហិច្ឆតាខ្ពស់ធំធេងណាស់ហើយហ៊ានដាក់ចេញគោលនយោបាយមួយដ៏ធំដើម្បីជួយប្រជាពលរដ្ឋយើងទី1គឺធានារ៉ាប់រងផ្នែកសុខភាពសំខាន់ណាស់សុខភាពបាទទី2ធានាឲ្យបងប្អូនគ្រប់គ្នាឲ្យតែខ្មែរមានមុខជំនាញហើយនឹងការងារប្រាក់ចំណូលទី3ពេលជួបគ្រោះអាសន្នធម្មជាតិក្តីវិបត្តិសុខភាពសាធារណៈវិបត្តិម៉ាក្រូសេដ្ឋកិច្ចក្រៃវត្ថុរដ្ឋជួយគាំពារកសិករក៏រដ្ឋជួយគាំពារអញ្ចឹងបានន័យថាសពគ្រប់ទាំងអស់ឥតល្អន់សឹកតែជួយប្រជាពលរដ្ឋជាគោលនយោបាយមួយដែលដូចខ្ញុំនិយាយមិញអញ្ចឹងតាំងពីចាប់កំណើតរហូតដល់ចាស់ជរាទៅវិញរដ្ឋគាំពារបង្កើតជាប្រព័ន្ធការពន្ធគាំពារសង្គមមួយរឹងមាំសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរបាទអញ្ចឹងខ្ញុំសូមឆ្លៀតឱកាសនេះសូមផ្ញើសារដែរទៅអ្នកដែលអង្គុយរិះគន់អ្នកដែលអង្គុយជេររដ្ឋាភិបាលសប្តាហ៍នេះសូមឲ្យបើកភ្នែកមើលឲ្យច្បាស់ថារាជរដ្ឋាភិបាលបានធ្វើអីបើកត្រចៀកស្ដាប់គេពន្យល់ថាគេធ្វើអីខ្លះបើកខួរក្បាលពិចារណាឲ្យច្បាស់មុននឹងបើកមាត់សំខាន់ណាស់ពីព្រោះសពថ្ងៃនេះបើកតែមាត់ទេនិយាយដោយអត់បានមើលអត់បានស្ដាប់អត់បានស្រាវជ្រាវអត់បានសិក្សាទាំងអស់ចេះតែនិយាយបើកតែមាត់ភ្នែកបិទត្រចៀកបិទខួរក្បាលបិទមាត់នឹងចេះតែនិយាយទៅអញ្ចឹងសូមពិនិត្យមើលឲ្យច្បាស់គោលនយោបាយរបស់រាជរដ្ឋាភិបាលសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋអ្វីអ្វីដើម្បីប្រជាពលរដ្ឋបាទអញ្ចឹងឥឡូវនេះដល់សមិទ្ធផលលេខធ្លូទី5ខ្ញុំសូមពិនិត្យមើលការថាវិធានការគន្លឹះ5ដែលរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាសម្ដេចធិបតីហ៊ុនម៉ាណែតលោកប្រកាសដាក់ចេញដែរជាជន្ទល់មួយទៀតសម្រាប់យុទ្ធសាស្ត្របញ្ចកោណវិធានការគន្លឹះទី1កំណែតម្រង់រដ្ឋបាលសាធារណៈបាទសំខាន់ណាស់គឺក្រសួងមុខងារសាធារណៈគឺជាអ្នកអនុវត្តការងារនេះដែលមានការងារ3សំខាន់ខ្ញុំសូមនិយាយតែអំពីតកតងនឹងវិធានការគន្លឹះទេណាក្រសួងមួយមួយគឺមានសមិទ្ធផលគេច្រើនយ៉ាងជាងនោះទៀតប៉ុន្តែខ្ញុំសូមរំលឹកតែ
ការងារ3ដែលពាក់ព័ន្ធទៅនឹងវិធានការគន្លឹះបាទទី1ការដាក់អនុវត្តប្រព័ន្ធជ្រើសរើសមន្ត្រីចូលបម្រើការប្រកបដោយគុណាធិបតេយ្យតម្លាភាពយុត្តិធម៌បរិយាប័ន្ននិងប្រសិទ្ធភាពបាទបងប្អូនយើងបានដឹងហើយការប្រឡងចូលក្រោយនេះគឺច្បាស់លាស់ស្អាតស្អំតម្លាភាពអ្នកចេះគឺជាប់នេះជាកំណែលទ្ធផលកំណែទម្រង់មួយស៊ីជម្រៅហើយបានលទ្ធផលទាំងអស់គ្នាបានសាទរបាទហើយការប្រឡងបៀបនេះមាន7លើកពុជហើយបាទទី2ការងារដែលក្រសួងបានធ្វើគឺការពង្រឹងសមត្ថភាពនិងសមត្ថកម្មស្ថាប័នសូមបញ្ជាក់ក្រសួងមុខងារសាធារណៈរៀបចំវគ្គបណ្ដុះបណ្ដាលជាបន្តបន្ទាប់ជូនក្រសួងស្ថាប័នអំពីការងារពិនិត្យឡើងវិញការវិភាគមុខងារនិងរចនាសម្ព័ន្ធរបស់ក្រសួងស្ថាប័នហើយនឹងធ្វើបច្ចុប្បន្នភាពទិន្នន័យមន្ត្រីរាជការស៊ីវិលសម្រាប់ការងារនេះក្រសួងបានបង្កើតក្រុមការងារជាច្រើនមកដូចជា12ក្រុមហើយតាមរយៈសាលាភូមិន្ទរដ្ឋបាលក្រសួងក៏បានបណ្ដុះបណ្ដាលទាំងរយៈពេលវែងទាំងរយៈពេលខ្លីជូនដល់មន្ត្រីរាជការគ្រប់កម្រិតទាំងអស់បាទទាំងថ្នាក់ដឹកនាំបច្ចេកទេសផងក្នុងគោលដៅមួយដើម្បីអីអភិវឌ្ឍធនធានមនុស្សនៅក្នុងវិស័យមុខងារសាធារណៈឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ទី3ការដាក់ឲ្យអនុវត្តប្រព័ន្ធលើកទឹកចិត្តគ្រប់គ្រងសមត្ថកម្មប្រកបដោយសង្គតភាពសមត្ថភាពប្រសិទ្ធភាពនិងចេរភាពក្រសួងបានរៀបចំឯកសារស្ដីពីការដាក់ឲ្យអនុវត្តប្រព័ន្ធលើកទឹកចិត្តគ្រប់គ្រងសមត្ថកម្មនៃការអនុវត្តវិធានការគន្លឹះក្នុងកំណែទម្រង់រដ្ឋបាលសាធារណៈរបស់រាជរដ្ឋាភិបាលការលើកកម្ពស់គុណភាពបាទផ្ដល់សេវាសាធារណៈនៅក្នុងអង្គភាពនៃវិស័យអប់រំនិងសុខាភិបាលតាមរយៈកម្មវិធីវាយតម្លៃទទួលស្គាល់អង្គភាពដែលផ្ដល់សេវាសាធារណៈគំរូនៅក្នុងវិស័យទាំងពីរគឺជាឧទាហរណ៍ជាក់ស្ដែងបាទជាក់ស្ដែងនេះជាអ្វីដែលក្រសួងមុខងារសាធារណៈបានធ្វើពាក់ព័ន្ធទៅនឹងវិធានការគន្លឹះឥឡូវវិធានការគន្លឹះទី2គេនិយាយអំពីកំណែទម្រង់វិស័យអប់រំបងប្អូនយើងដឹងហើយមិញមុំទី1គឺកសាងមូលធនមនុស្សដើម្បីឲ្យកសាងមូលធនមនុស្សបានទាល់តែមានកំណែទម្រង់វិស័យអប់រំហើយក្រសួងអប់រំផ្ដោតលើការងារ4ទី1ពង្រឹងអភិបាលកិច្ចសាលារៀនទី2ពិនិត្យកែសម្រួលរៀបចំកម្មវិធីសិក្សាសកម្មភាពក្រៅម៉ោងសិក្សាឲ្យសមស្របទៅនឹងតម្រូវការពង្រឹងចំណេះដឹងវិន័យសីលធម៌និងឥរិយាបថរបស់សិស្សទី3យកចិត្តទុកដាក់លើសុខភាពរបស់សិស្សតាមរយៈកម្មវិធីអាហារូបឧបត្ថម្ភអាហារូបត្ថម្ភដល់កុមារការត្រួតពិនិត្យគុណភាពចំណីអាហារនៅក្នុងសាលារៀនហើយនឹងទី4ជំរុញលើកទឹកចិត្តការចូលរួមរបស់មេដាបៃដាអាណាព្យាបាលនិងសហគមន៍ក្នុងការអប់រំស្របតាមពាក្យស្លោកភាពជាដៃគូរដ្ឋនិងសហគមន៍ដើម្បីការអប់រំបាទនេះជាកិច្ចការ4ដែលក្រសួងបានធ្វើហើយបានសម្រេចលទ្ធផលជាច្រើនទី1ក្រសួងបានជ្រើសរើសសាលាគូលដៅដើម្បីដាក់អនុវត្តស្តង់ដារសាលារៀនគំរូនឹងបាន
793សាលាបានវាយតម្លៃសាលារៀនគូលដៅដើម្បីទទួលបានសាលារៀនដែលជាប់ស្តង់ដារហ្នឹងគឺចំនួន120ហើយបានចេញសេចក្តីណែនាំការអនុវត្តកម្មវិធីក្រៅម៉ោងសិក្សាដល់សាលាបឋមសិក្សានិងសាលាមធ្យមសិក្សាពង្រឹងសមត្ថភាពមន្ត្រីនៅគ្រប់កម្រិតដោយដាក់ចេញនូវកិច្ចព្រមព្រៀងសមិទ្ធកម្មប្រចាំឆ្នាំសាលាបានបង្កើតគណៈកម្មការគ្រប់គ្រងសាលាគណៈកម្មការគ្រប់គ្រងថ្នាក់រៀននិងគណៈកម្មការនានាដើម្បីគ្រប់គ្រងដល់កំណែទម្រង់របស់សាលារៀនបណ្ដុះបណ្ដាលគ្រូឧទ្ទេសក្រុមចម្រុះគ្រប់គ្រងសាលារៀនគ្រូបង្វឹកអីជាដើមច្រើនដែលក្រសួងអប់រំបានធ្វើវិធានការគន្លឹះទី3កំណែទម្រង់វិស័យសុខាភិបាលមិញហ្នឹងយើងនិយាយអំពីការផ្ដល់សេវាដល់បងប្អូនយើងធានារ៉ាប់រងសុខភាពព្យាបាលហើយជាសេវាមួយដែលមានគុណភាពណាមិនមែនគ្រាន់តែបានទទួលសេវាតែសេវាអត់គុណភាពទេសម្ដេចធិបតីលោកមានប្រសាសន៍ច្បាស់ណាតាមសេវាត្រូវតែមានគុណភាពនិងប្រសិទ្ធភាពអញ្ចឹងទាមទារចាំបាច់ឲ្យមានកំណែទម្រង់សុខាភិបាលបាទកំណែទម្រង់ហ្នឹងគឺក្រសួងសុខាភិបាលក៏ធ្វើការងារ3ដែរបាទទី1គឺពង្រឹងសមត្ថភាពដល់សេវានៅមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកគ្រប់កម្រិតទាំងអស់នេះពង្រឹងធ្វើម៉េចពង្រាយបុគ្គលិកឲ្យមានចំនួនសមស្របបុគ្គលិកដែលមានក្រមសីលធម៌ល្អទទួលការបណ្ដុះបណ្ដាលច្បាស់លាស់ហើយមានការផ្គត់ផ្គង់ឱសថសម្ភារៈបរិក្ខារបំពាក់ឧបករណ៍វេជ្ជសាស្ត្រកែសម្រួលហេដ្ឋារចនាសម្ព័ន្ធអីគ្រប់បែបយ៉ាងដើម្បីឲ្យមណ្ឌលសុខភាពនិងទីពេទ្យបង្អែកហ្នឹងគឺថាមានគុណភាពទី2អភិវឌ្ឍសមត្ថភាពស្ថាប័នសុខាភិបាលទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិគឺផ្ដោតទៅលើការគ្រប់គ្រងធនធានមនុស្សហិរញ្ញវត្ថុនយ័តកម្មឆ្លើយតបនឹងការគម្រាមកំហែងសុខភាពសាធារណៈគ្រោះអាសន្នសុខភាពការផ្ដល់សេវាឲ្យកាន់តែមានភាពឆ្លើយតបប្រកបដោយសមត្ថភាពនិងគណនេយ្យភាពខ្ពស់លើកកម្ពស់ប្រសិទ្ធភាពនៃកិច្ចដំណើរការមុខងារស្ថាប័នហើយនឹងទី3គឺកសាងភាពជាដៃគូរឹងមាំរវាងវិស័យសុខាភិបាលសាធារណៈហើយនឹងឯកជនគឺសំខាន់ណាស់ដើម្បីធានាគុណភាពវិធានការគន្លឹះទី4លើកកម្ពស់គោលនយោបាយភូមិឃុំមានសវត្ថិភាពបងប្អូនយើងបានដឹងហើយភូមិឃុំសវត្ថិភាពជាគោលនយោបាយមួយដែលដាក់ចេញច្រើនឆ្នាំដែរហើយតាំងពីជំនាន់សម្ដេចតេជោដើម្បីអីដើម្បីឲ្យធានាសុខសន្តិភាពសវត្ថិភាពការរស់នៅដោយសុខដុមរមនារបស់បងប្អូនយើងនៅក្នុងសហគមន៍អញ្ចឹងផ្ដោតទៅលើបញ្ហាមួយចំនួនដូចជាប្រយុទ្ធប្រឆាំងគ្រឿងញៀនណាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ការបង្ក្រាបក្មេងជំនឿងហើយសកម្មភាពនេះត្រូវបានអាជ្ញាធរមានសមត្ថកិច្ចធ្វើជារៀងរាល់ថ្ងៃបាទករណីគ្រឿងញៀនរាប់ពាន់ត្រូវបានបង្ក្រាបករណីក្មេងជំនឿងរាប់ពាន់ករណីត្រូវបានបង្ក្រាបដើម្បីធ្វើម៉េចឲ្យភូមិឃុំមានសុវត្ថិភាពពោះសំខាន់ណាការរស់នៅដោយសុខសន្តិភាពនៅក្នុងភូមិឃុំវិធានការគន្លឹះទី5និយាយអំពីកំណែទម្រង់ប្រព័ន្ធយុតិធម៌បងប្អូនយើងដឹងហើយថាយើងនៅមានបងប្អូនយើងមានការ
ផ្ដល់មតិយោបល់ឬក៏មានរអ៊ូរទាំមួយចំនួនពាក់ព័ន្ធទៅនឹងវិស័យយុតិធម៌អញ្ចឹងរាជរដ្ឋាភិបាលយកចិត្តទុកដាក់ធ្វើកំណែទម្រង់ប្រព័ន្ធយុតិធម៌ហើយពាក់ព័ន្ធបញ្ហានេះក្រសួងយុតិធម៌មានការងារ3ដែលត្រូវធ្វើមានជាយុទ្ធនាការចំនួន2និងយន្តការ1យុទ្ធនាការ2ទី1គឺយុទ្ធនាការជំរុញនិងពន្លឿនការដោះស្រាយរឿងក្តីនៅតាមតុលាការចាប់ពីថ្ងៃបើកយុទ្ធនាការមកគឺដូចជាថ្ងៃ9មករា2024គឺថាយើងទទួលបានពាក្យបណ្ដឹង786ក្នុងនោះ 80% ដោះស្រាយរួចរាល់ទី2យុទ្ធនាការត្រួតពិនិត្យនិងដោះស្រាយភាពមិនប្រក្រតីនៅតាមតុលាការបាទរយៈពេលដូចគ្នានេះគឺយើងទទួលបានពាក្យបណ្ដឹងក្រសួងយុតិធម៌បាទគឺ698បណ្ដឹងក្នុងនោះ 36% ដោះស្រាយរួចរាល់ទន្ទឹមនឹងនោះក៏មានការសម្របសម្រួលផ្ដាល់មេធាវីស្ម័គ្រចិត្តបាទដែលជាទីប្រឹក្សារបស់ក្រសួងយុតិធម៌នោះ92រូបដើម្បីជួយការពារក្តីបងប្អូនយើងដែលបានស្នើសុំហើយនឹងការងារទី3របស់ក្រសួងយុតិធម៌គឺការបង្កើតហើយបង្កើតគេថាអញ្ញាធិជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការជាផ្នែកមួយដ៏សំខាន់នៅក្នុងការកំណែទម្រង់តុលាការនោះបាទប្រព័ន្ធយុតិធម៌គឺជាលទ្ធផលមន្ត្រីសម្រុះសម្រួលដោះស្រាយវិវាទ86រូបបានទទួលនីតិសម្បទានឹងធ្វើសច្ចាប្រណិធានរួចហើយដើម្បីបំពេញកិច្ចការងារនោះហើយបើគិតចាប់ពីពេលបើកទទួលពាក្យបណ្ដឹងដំបូងរហូតមកដល់ពេលនេះគឺអាជ្ញាធរនោះគឺបានទទួលពាក្យបណ្ដឹង135ករណីក្នុងនោះ4សំណុំរឿងត្រូវបានដោះស្រាយបញ្ចប់2សំណុំរឿងត្រូវបានលើកចោលដោយសារមិនស្ថិតក្នុងសមត្ថកិច្ចរបស់អាជ្ញាធរ3សំណុំរឿងរៀបចំបែបបទបិទទៅវិញដោយសារភាគីពាក់ព័ន្ធនឹងបដិសេធមិនសម្រុះសម្រួលហើយនៅសល់126សំណុំរឿងទៀតកំពុងស្ថិតក្នុងចំណាត់ការនីតិវិធីសម្បជាជូនដែរថាក្នុងរយៈពេល6ខែចុងក្រោយសាលាដំបូងនិងអัยការសាលាដំបូងរាជធានីខេត្តទូទាំងប្រទេសចាត់ការសំណុំរឿងព្រមត្តនរដ្ឋបវេនីសំណុំរឿងផ្សេងៗទៀតជាង 78,000 សំណុំរឿងបាទគឺច្រើនមែនទែនអញ្ចឹងវិធានការគន្លឹះទាំង5នេះសុទ្ធសឹងតែជាគំណែទម្រង់ស៊ីជម្រៅរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញឥឡូវខ្ញុំចូលដល់សមិទ្ធផលលេខធ្លូទី6ហើយជាចុងក្រោយហើយគឺខ្ញុំចង់រំលឹកជូនបងប្អូនប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានថាសម្ដេចធិបតីនាយករដ្ឋមន្ត្រីគឺជានាយករដ្ឋមន្ត្រីរបស់ប្រជាពលរដ្ឋខ្មែរពិតៗបាទហេតុអីយើងដឹងហើយយើងបានឃើញផ្ទាល់ភ្នែកគ្រប់គ្នាសកម្មភាពរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលបានធ្វើកន្លងមកនេះសំខាន់ណាស់មួយផ្នែកធំគឺការចុះជួបផ្ទាល់ជាមួយបងប្អូនប្រជាពលរដ្ឋកម្មករកម្មការនី
មន្ត្រីរាជការស៊ីវិលកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទទាំងអស់បាទចុះសួរសុខទុក្ខសំណេះសំណាលហើយចំនួននេះបើខ្ញុំក្រុមការងារខ្ញុំកត់ត្រាណាមួយឆ្នាំនេះរាប់ទៅ152លើកមួយឆ្នាំ152លើកដែលសម្ដេចនៅជាមួយប្រជាពលរដ្ឋមួយឆ្នាំ365ថ្ងៃ152លើកវាស្ទើរតែ 50% នៃពេលហើយដែលសម្ដេចនៅជាប់ជាមួយនឹងប្រជាពលរដ្ឋបាទហើយក្រៅពីហ្នឹងសម្ដេចត្រូវឆ្លៀតពេលជួបភ្ញៀវបរទេស129លើកប្រជុំគណៈរដ្ឋមន្ត្រី9លើកហើយយើងនៅមិនទាន់រាប់បញ្ចូលការងារជាច្រើនទៀតដែលសម្ដេចត្រូវដោះស្រាយនិយាយទៅគឺមិនមានពេលវេលាសម្រាប់នឹងតិចតួចហ្នឹងបាទភាគច្រើនគឺនៅជាមួយប្រជាពលរដ្ឋហើយនឹងអត់ទាន់រាប់អំពីការដោះស្រាយបញ្ហាតាមបណ្ដាញសង្គមអីផ្សេងផ្សេងដែលប្រមុខដឹកនាំលោកតែងតែប្រស័យតាក់ទងនឹងដោះស្រាយទេដូច្នេះតាមរយៈទិន្នន័យនេះយើងអាចសន្និដ្ឋានច្បាស់ណាស់ថានាយករដ្ឋមន្ត្រីកម្ពុជាជាមេដឹកនាំដែលចុះផ្ទាល់ជាមួយប្រជាពលរដ្ឋច្រើនបំផុតហើយកម្រមានណាដែលមេដឹកនាំណាមួយក្នុងពិភពលោកធ្វើអញ្ចឹងបានហើយសូមបញ្ជាក់ជូនថាការចុះផ្ទាល់ជួបប្រជាពលរដ្ឋសួរសុខទុក្ខដោះស្រាយបញ្ហាផ្ទាល់ជាមួយពលរដ្ឋនេះគឺជាប្រពៃណីនៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាយើងទាំងអស់គ្នាបានចាំសម្ដេចតេជោហ៊ុនសែនកាលពីលោកនៅជានាយករដ្ឋមន្ត្រីលោកបានបង្កើតប្រពៃណីនេះបាទបង្កើតឡើងហើយថ្នាក់ដឹកនាំរបស់យើងគ្រប់លំដាប់ថ្នាក់ទាំងអស់អនុវត្តរហូតមកដល់បច្ចុប្បន្នចឹងហើយបានជាមានពាក្យដែលយើងធ្លាប់ឮខ្លះពីសំណាក់ជនមួយចំនួនថាមន្ត្រីយើងដែលពេលជាប់ឆ្នោតហើយបោះឆ្នោតហើយនោះគឺថាធ្វើហីហ្នឹងណាមិនបានចុះទៅជួបប្រជាពលរដ្ឋមិនបានយកចិត្តទុកដាក់ប្រជាពលរដ្ឋគឺជាការអះអាងមួយខុសស្រឡះខ្ញុំជុំជម្រាបអ្នកចុះជួបប្រជាពលរដ្ឋទាំងសម្ដេចនាយករដ្ឋមន្ត្រីទាំងក្រមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានមានក្រមការងារគណៈបកមានទាំងក្រមគ្រូពេទ្យស្ម័គ្រចិត្តមានគ្រប់បែបប្រាងគ្រប់ទម្រង់អញ្ញាធរដែនដីទាំងអស់គឺចុះជួបប្រជាពលរដ្ឋតំណាងរាស្ត្រម្នាក់ម្នាក់មិនដែលនៅកន្លែងទេឲ្យតែមានពេលទំនេរសៅរ៍អាទិត្យអីគឺថាចុះមូលដ្ឋានដើម្បីជួបជាមួយប្រជាពលរដ្ឋអញ្ចឹងឯងបានខ្ញុំចាត់ទុកថាប្រពៃណីរបស់គណៈបកប្រជាជនកម្ពុជាគឺការថិតនៅជាមួយប្រជាពលរដ្ឋបាទគឺត្រូវបានអនុវត្តយ៉ាងខ្ជាប់ខ្ជួនហើយសម្ដែងការស្និទ្ធស្នាលដឹងសុខដឹងទុក្ខហើយដោយសារប្រពៃណីនឹងហើយបានជាគណៈបកប្រជាជនកម្ពុជាคล้ายទៅជាជំរឹះតែមួយគត់នៅរាល់ការបោះឆ្នោតម្ដងបាទប្រជាពលរដ្ឋលោកទុកចិត្តដល់មន្ត្រីរបស់យើងដល់រាជរដ្ឋាភិបាលរបស់យើងហើយការចុះជួបម្ដងនោះមិនមែនដើម្បីតែបង្ហាញមុខប្រជាពិធដ្ឋដូចដែលអ្នកខ្លះចំនួនបាននិយាយទេគឺជាការដោះស្រាយទីមួយគឺផ្ដល់ជូនសមិទ្ធផលសុភូតសមិទ្ធផលនានាដែលជាផលប្រយោជន៍របស់ប្រជាពលរដ្ឋទី2ដោះស្រាយបញ្ហានានាដែលបងប្អូនកម្មករកម្មការនានាប្រជាពលរដ្ឋបានជួបប្រទះបាទដើម្បីឲ្យជាប្រយោជន៍អញ្ចឹងមុននឹងបញ្ចប់ខ្ញុំសូមសរុបដោយខ្លីថារាជរដ្ឋាភិបាល
ដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាធ្វើអ្វីអ្វីគ្រប់យ៉ាងទាំងអស់ដើម្បីផលប្រយោជន៍ប្រជាជនហើយនិងប្រទេសជាតិទាំងការដាក់ចេញគោលនយោបាយមួយត្រឹមត្រូវដោយខ្ញុំជម្រាបជូនបាញ់មិញបាទគ្រប់ជ្រុងជ្រោយមានចក្ខុវិស័យវែងឆ្ងាយច្បាស់លាស់ប្រកបដោយមហិច្ឆតាខ្ពស់ដើម្បីបម្រើប្រទេសជាតិនិងប្រជាពលរដ្ឋចុះជួបជាមួយប្រជាពលរដ្ឋហើយជារាជរដ្ឋាភិបាលដែលមានសក្តានុពលមានមធ្យោបាយគ្រប់គ្រាន់នៅក្នុងការសម្រេចគោលដៅរបស់ខ្លួនអញ្ចឹងរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជននេះគឺថាមានភាពរឹងមាំខ្លាំងណាស់ទប់ទល់គ្រប់ឧបាយកលដែលចង់បំផ្លាញសេចក្តីសុខសន្តិភាពស្ថិរភាពនយោបាយទប់ទល់បានគ្រប់បែបយ៉ាងចេញស្នៀតអីក៏បានដែរណារាជរដ្ឋាភិបាលឈររឹងមាំណាស់នៅជាមួយប្រជាពលរដ្ឋហើយនឹងការពារសុខសន្តិភាពស្ថិរភាពនយោបាយអធិបតេយ្យភាពជាតិបូរណភាពទឹកដីដូចដែលខ្ញុំលើកឡើងខាងដើមអំបញ្ញមិញបាទហើយចុងក្រោយនេះយើងដឹងហើយមានចលនាប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលអីកើតឡើងពីក្រមប្រឆាំងជ្រុលនិយមប៉ុន្តែជំរាបថាទៅមិនរួចទេកុំសាក់លបងបើអត់ស្គាល់គណៈបកប្រជាជនកម្ពុជាត្រូវងាកមកវិញមើលសិក្សាមើលគោលនយោបាយរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាឲ្យច្បាស់បាទឲ្យច្បាស់អញ្ចឹងកុំសាក់លបងនៅអ្វីដែលប្រឆាំងសន្តិភាពប្រឆាំងស្ថិរភាពនយោបាយមិនបានទេរាជរដ្ឋាភិបាលគឺឈរការពារយ៉ាងរឹងមាំជាទំនុកចិត្តជាភាពកក់ក្ដៅតែមួយគត់របស់ប្រជាពលរដ្ឋខ្មែរខ្ញុំសូមបញ្ចប់អន្តរាគមន៍របស់ខ្ញុំដោយសង្ខេបប៉ុណ្ណឹងហើយសូមប្រគល់វេទិកាជូនអេដាមសង់ហ្វ្រង់សតតាន់ដើម្បីលោកធ្វើបទបង្ហាញពាក់ព័ន្ធនឹងកិច្ចការរាជរដ្ឋាភិបាលនៅក្រៅប្រទេសបានលើឆាកអន្តរជាតិវិញម្ដងសូមអញ្ជើញអេដាមសូមអរគុណសម្ដេចទ្រង់អាយ៉ាដាមអ្នកអុកញ៉ាលោកអ្នកអុកញ៉ាលោកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាដែលតាមដានព្រឹត្តិការណ៍នេះតាមកញ្ចក់ទូរទស្សន៍ឬតាមបណ្ដាញសង្គមអាយ៉ាដាមប៉ែនប៊ូណាលោកលោកស្រីអ្នកសាព័ន្ធមានបងប្អូនកូនក្មួយដែលមានវត្តមាននៅទីនេះក្រោយពីអាយដាមប៉ែនប៊ូណាដែលបានបកស្រាយទុល្យកាមួយឆ្នាំនៃនយោបាយក្នុងប្រទេសរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឥឡូវដល់វេនខ្ញុំម្ដងខ្ញុំដែលត្រូវលីត្រដាំពីសកម្មភាពនិងលទ្ធផលនៃនយោបាយការបរទេសរបស់រាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចធិបតីក្នុងរយៈពេលពេញមួយឆ្នាំចុងក្រោយនេះពេញមួយឆ្នាំចុងក្រោយនេះលោកលោកស្រីអ្នកសារព័ត៌មានច្បាស់ជានៅចាំសម្ដេចធិបតីនិងគណៈប្រតិភូជនខ្ពស់ធ្វើដំណើរឆ្លងកាត់ទ្វីបទាំង5នៃពិភពលោកអាស៊ីអាមេរិកអាហ្វ្រិកអឺរ៉ុបនិងអូសេអានីនិងប្រទេស
ចំនួន16គឺជាសកម្មភាពការបរទេសនៅក្រៅស្រុកមួយមមាញឹកនិងសកម្មម្យ៉ាងជាការចូលរួមក្នុងជំនួបកំពូលតំបន់និងកិច្ចប្រជុំអន្តរជាតិមួយចំនួនរួមមានអនុញ្ញាតឲ្យខ្ញុំរំលឹកឡើងវិញជំនួបកំពូលអាស៊ាននិងជំនួបកំពូលពាក់ព័ន្ធនៅយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីមហាសន្និបាតអង្គការសហប្រជាជាតិនៅញូវយ៉កសហរដ្ឋអាមេរិកវេទិកាខ្សែក្រវ៉ាត់និងផ្លូវនៅប៉េកាំងប្រទេសចិនជំនួបកំពូលអាស៊ានក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រប៉ែកកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍ដើម្បីអបអរសាទរឆ្នាំទី50នៃមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុននៅតូក្យូប្រទេសជប៉ុនជំនួបកំពូលពិសេសអាស៊ានអូស្ត្រាលីនៅមែលប៊នប្រទេសអូស្ត្រាលីឡាក់នឹងឡាក់ម្យ៉ាងទៀតគឺសុទ្ធសឹងលោកលោកស្រីអ្នកនាងកញ្ញាច្បាស់ជានៅចាំគឺសុទ្ធសឹងជាទស្សនកិច្ចផ្លូវការនៅបណ្ដាប្រទេសមិត្តជិតខាងមិត្តក្នុងតំបន់និងមិត្តក្នុងលោករួមមានទស្សនកិច្ចនៅចិននៅវៀតណាមនៅបារាំងនៅថៃនៅម៉ាឡេស៊ីនៅឡាវនៅកូរ៉េខាងត្បូងនៅសិង្ហបុរីឡាក់នឹងឡាក់ធ្វើតុល្យការសរុបមួយឆ្នាំនៃការទូតដ៏សកម្មនេះគឺជាការមួយពិបាកមិនមែនងាយស្រួលយ៉ាងណាក៏ដោយយើងអាចសង្យោគកិច្ចការនិងលទ្ធផលនៃនយោបាយការបរទេសរបស់កម្ពុជានេះរយៈពេល12ខែចុងក្រោយនេះដោយអះអាងថាការទូតនៃកម្ពុជាមានមុខព្រួញពីរសំខាន់ទី1គឺពង្រឹងមិត្តភាពចាស់ពង្រីកមិត្តភាពថ្មីហើយទី2គឺពង្រឹងជំហរកម្ពុជានៅលើឆាកអន្តរជាតិបន្តជំរុញសហគមន៍អន្តរជាតិឲ្យគោរពកម្ពុជាដែលជារដ្ឋអធិបតេយ្យមួយពេញលក្ខណៈរាយការណ៍ទូតមុខព្រួញសំខាន់ទី2សំខាន់នោះគឺការទូតសេដ្ឋកិច្ចជាទូទៅទាំងនេះគឺដើម្បីដូចខ្ញុំបញ្ជាក់មិនអញ្ចឹងពង្រឹងជំហរកម្ពុជានៅលើឆាកអន្តរជាតិនិងនាំប្រយោជន៍ពិសេសប្រយោជន៍សេដ្ឋកិច្ចមកជូនប្រជាជាតិកម្ពុជានៃយើងទាំងអស់គ្នាតាំងពីដំបូងមករាប់ពីថ្ងៃ22សីហា2023ដែលជាថ្ងៃត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីសម្ដេចធិបតីហ៊ុនម៉ាណែតដាក់ចេញនូវគោលការណ៍មួយច្បាស់គឺត្រូវពង្រឹងមិត្តភាពចាស់និងពង្រីកមិត្តភាពថ្មីសម្រាប់សម្ដេចធិបតីដែលជានាយករដ្ឋមន្ត្រីថ្មីបង្ហាញមុខនិងណែនាំពិភពលោកឲ្យស្គាល់សម្ដេចនឹងយ៉ាងលឿនរហ័សជាទីបំផុតគឺជាអាទិភាពពីព្រោះក្នុងនាមជានាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យខ្ញុំរំលឹកឡើងវិញរដ្ឋនាយករដ្ឋមន្ត្រីថ្មីនៃប្រជាជាតិកម្ពុជាសម្ដេចត្រូវធ្វើការឬបន្តធ្វើការជាមួយបណ្ដាថ្នាក់ដឹកនាំកំពូលកំពូលនៅក្នុងលោកជាទ្វេភាគីជាពហុភាគីនៅក្នុងក្របខ័ណ្ឌនៃអន្តររដ្ឋនៅក្នុងក្របខ័ណ្ឌអនុតំបន់តំបន់ឬអន្តរជាតិគឺជាការផ្ដើមឡើងនៃអ្វីដែលយើងទាំងអស់គ្នាដឹងស្រាប់ហើយហើយស្គាល់ទៀតគឺពង្រឹងមិត្តភាពចាស់ពង្រីកមិត្តភាពថ្មីហើយក្នុងន័យនេះគ្រាន់តែក្នុងអំឡុងពេល
3ខែដំបូងកញ្ញាតុលានិងវិច្ឆិកា2023សម្ដេចធិបតីជួបជាមួយថ្នាក់ដឹកនាំបរទេសជិត50នាក់មានតាំងពីប្រធានាធិបតីនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងរួមទាំងអគ្គលេខាធិការនៃអង្គការសហប្រជាជាតិទៀតផងការទូតពង្រឹងមិត្តភាពចាស់ពង្រីកមិត្តភាពថ្មីគឺជានិរន្តរភាពហើយគឺជាសង្គតិភាពនៃនយោបាយការបរទេសរបស់កម្ពុជាជាយូរណាស់មកហើយនិយាយបែបផ្សេងវាគឺជាគោលការណ៍នៃនយោបាយការបរទេសមួយរបស់កម្ពុជាដែលផ្ដួចផ្ដើមឡើងយូរអង្វែងដោយព្រះបរមរតនកោដ្ឋនរោត្តមសីហនុនិងដែលក្រោយមកសម្ដេចទីជូហ៊ុនសែនរហូតដល់ថ្ងៃទី22សីហា2023បានកែលម្អនិងបានអនុវត្តយ៉ាងខ្ជាប់ខ្ជួនហើយឥឡូវនេះការទូតពង្រឹងមិត្តភាពចាស់ពង្រីកមិត្តភាពថ្មីនឹងគឺជាអ្វីគឺជាអ្វីដែលសម្ដេចធិបតីហ៊ុនម៉ាណែតត្រូវតែបន្តអនុវត្តដោយឥតងាករេហេតុអ្វីពីព្រោះទីមួយវាជាគន្លងនយោបាយការបរទេសសំខាន់ជាងគេរបស់រាជរដ្ឋាភិបាលហើយទី2ពីព្រោះវាត្រូវបានអនុម័តនិងតម្រូវឲ្យអនុវត្តដោយគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកឈ្នះឆ្នោតពង្រឹងមិត្តភាពចាស់បានន័យថាម៉េចបានន័យថាពង្រឹងទំនាក់ទំនងទ្វេភាគីជាមួយបណ្ដាប្រទេសដៃគូរបស់កម្ពុជាបន្តមកទៀតពីទំនាក់ទំនងទ្វេភាគីដែលពង្រឹងហើយហ្នឹងរាជរដ្ឋាភិបាលថ្មីដឹកនាំដោយសម្ដេចធិបតីប្រឹងប្រែងទាញយកប្រយោជន៍ផ្សេងផ្សេងមកជូនប្រជាជាតិខ្មែរហើយជាក់ស្ដែងទស្សនកិច្ចផ្លូវការជាបន្តបន្ទាប់ក្នុងនោះរួមមានជាអាចនៅចិនដែលជាមហាអំណាចតំបន់នៅវៀតណាមនៅឡាវនៅថៃដែលជាប្រទេសជិតខាងនៅកូរ៉េខាងត្បូងនិងនៅបារាំងដែលជាមហាអំណាចមួយដែរតែដែលមានទីតាំងភូមិសាស្ត្រនៅឆ្ងាយសែនឆ្ងាយពីកម្ពុជាសុទ្ធសឹងជាឱកាសដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីហើយសុទ្ធសឹងជាឱកាសដើម្បីពង្រឹងមិត្តភាពចាស់ជាមួយចិនទំនាក់ទំនងមិត្តភាពដៃថែបនិងសហប្រតិបត្តិការត្បូងពេជ្រត្រូវបានពង្រឹងនៅក្នុងក្របខ័ណ្ឌនៃការកសាងសហគមន៍វាសនារួមកម្ពុជាចិនក្នុងយុគសម័យថ្មី2024-2028ជាមួយបារាំងដូចជាបញ្ជាក់អំបញ្ញមិញជាមួយបារាំងដែលជាមិត្តប្រពៃណីមិត្តប្រវត្តិសាស្ត្រទំនាក់ទំនងត្រូវបានដំឡើងសន្ទុះនិងកម្រិតធ្វើយ៉ាងណាឈានឲ្យដល់ភាពជាដៃគូយុទ្ធសាស្ត្រនៅឆ្នាំ2026ហើយជាឧទាហរណ៍ជាក់ស្ដែងកម្ពុជាបារាំងសម្រេចពង្រឹងបន្ថែមនៅទំនាក់ទំនងវប្បធម៌និងភាសានៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិអង្គការអន្តរជាតិនៃបណ្ដាប្រទេសនិយាយភាសាបារាំងហើយបើគ្មានអ្វីប្រែប្រួលទេលោកស្រីនៃនាងកញ្ញាកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជា Francophonie នៅឆ្នាំ2026ខាងមុខនេះជាមួយជប៉ុនទំនាក់ទំនងត្រូវបានដំឡើងកម្រិតឈានដល់ភាពជាដៃគូយុទ្ធសាស្ត្រជាមួយឡាវទំនាក់ទំនងត្រូវបានដំឡើងកម្រិតដូចគ្នាឲ្យទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយហើយជាមួយកូរ៉េខាងត្បូងដូចគ្នាទំនាក់ទំនងឈានដល់ភាពជាដៃគូយុទ្ធសាស្ត្រដែរទាំងនេះគឺជាលទ្ធផលសង្ខេបនៃការទូតពង្រឹងមិត្តភាពជាហើយការយល់ព្រមដំឡើងកម្រិតនៃទំនាក់ទំនងជាមួយកម្ពុជាដែលខ្ញុំបានរៀបរាប់ខាងលើអំបញ្ញមិញ
ចុងឬមិនចុងវាជាជោគជ័យមួយដ៏ធំនិងលឿនរហ័សសម្រាប់កម្ពុជាក្នុងន័យថាបណ្ដាមិត្ត7នេះរួមមានជាអាចិនជប៉ុនបារាំងកូរ៉េខាងត្បូងថៃនិងឡាវឡាក់ស្វាគមន៍យ៉ាងកក់ក្ដៅនិងទុកចិត្តសម្ដេចអធិបតីហ៊ុនម៉ាណែតក្នុងនាមជានាយករដ្ឋមន្ត្រីថ្មីនៃប្រជាណាចក្រកម្ពុជារីឯគោលដៅពង្រីកមិត្តភាពថ្មីខ្ញុំសង្ខេបជាខ្លីជុំក្រោយនេះកម្ពុជាបានផ្ដើមនឹងកំពុងបន្តបង្កើតនឹងធ្វើឲ្យស្និទ្ធស្នាលនឹងស៊ីជម្រៅទំនាក់ទំនងឧទាហរណ៍ជាមួយកោះឃុកគេហៅថាឃុកអាយឡង់ជាមួយអារ៉ាប៊ីសាអូឌីតនិងជាមួយប្រេស៊ីលឡាក់នឹងឡាក់ការទូតពង្រឹងមិត្តភាពចាស់និងពង្រីកមិត្តភាពថ្មីមិនមែនជាការមួយចៃដន្យទេតែវាជាគោលដៅជាសារវ័ននោះគឺបន្តការពារជំហរផ្លូវការរបស់កម្ពុជានៅលើឆាកអន្តរជាតិបន្តរក្សាសន្តិភាពបន្តការពារយ៉ាងស្វិតស្វាញជាទីបំផុតអធិបតេយ្យភាពបូរណភាពទឹកដីនិងបន្តជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសកម្ពុជាតទៅមុខទៀតកម្ពុជាជាការពិតជាប្រទេសតូចប៉ុន្តែថ្លៃធូរថ្លៃធូរនៅត្រង់ថាកម្ពុជាស្គាល់កាតព្វកិច្ចអន្តរជាតិរបស់ខ្លួននឹងចេះប្រកាន់យ៉ាងខ្ជាប់ខ្ជួននៅជំហរឥតងាករេរបស់ខ្លួននៅចំពោះមុខបញ្ហាតំបន់នីមួយៗនៅចំពោះមុខបញ្ហាអន្តរជាតិនីមួយៗក្នុងន័យនេះកម្ពុជាគោរពរាល់កិច្ចព្រមព្រៀងដែលខ្លួនបាននឹងចុះហត្ថលេខានៅលើឆាកអន្តរជាតិតំបន់និងអនុតំបន់ដោយឲ្យតម្លៃជាអតិភិបលោកស្រីនៃនាងកញ្ញាឲ្យតម្លៃជាអតិភិបដល់ឧត្តមប្រយោជន៍នៃជាតិយើងនៃជាតិកម្ពុជាឧទាហរណ៍ក្នុងនាមជាសមាជិកអាស៊ានកម្ពុជាគោរពមជ្ឈភាពនិងឯកភាពអាស៊ានជំហរកម្ពុជាមិនអាចខុសពីជំហររបស់អាស៊ានទេក្នុងនាមជាសមាជិកអាស៊ាននិងក្នុងនាមជាសមាជិកនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនានាដូចជាមហាអនុតំបន់មេគង្គ RCEP ឬ CLV DTA ជាដើមកម្ពុជាគោរពនិងអនុវត្តយន្តការលក្ខខណ្ឌនិងកិច្ចការដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងដូចគ្នាកម្ពុជាជាប្រទេសតូចមែនជាការពិតប្រកែកមិនបានទេតែមានបទពិសោធន៍ធំបទពិសោធន៍ធំមួយនៅត្រង់ណាបទពិសោធន៍ធំក្នុងមហាសន្និធិកម្ម1000ជំពូកដែលបង្កឡើងដោយសង្គ្រាមក្នុងន័យនេះបន្តពីសម្ដេចតេជោក្នុងរយៈពេលពេញមួយឆ្នាំចុងក្រោយនេះសម្ដេចធិបតីប្រកាសប្រាប់បណ្ដាប្រទេសជិតខាងប្រាប់បណ្ដាប្រទេសក្នុងតំបន់និងប្រាប់ពិភពលោកទាំងមូលថារក្សាការពារសន្តិភាពនិងស្ថិរភាពនយោបាយគឺជាអាទិភាពធំបំផុតរបស់កម្ពុជាខណៈដែលនៅលើពិភពលោកលោកស្រីអ្នកសាព័ត៌មានដឹងស្រាប់ហើយខណៈដែលនៅក្នុងពិភពលោកនៅក្នុងប្រទេសមួយចំនួនសង្គ្រាមកំពុងបន្តឆាបឆេះដូចជានៅភូមាជិតបង្កើយនឹងប្រទេសយើងនៅអ៊ុយក្រែនឆ្ងាយពីប្រទេសយើងនៅហ្គាហ្សានឹងខណៈដែលអស្ថិរភាពនយោបាយ
បាននឹងកំពុងបន្តក្របដណ្ដប់ទៅលើតំបន់មួយចំនួននិងប្រទេសមួយចំនួនដូចជានៅមជ្ឈមបូព៌ាហើយថ្មីថ្មីនេះនៅប្រទេសអាស៊ីខាងត្បូងមួយគឺបង់ក្លាដេសកម្ពុជាតូចមែនពិតតែមានសម្លេងឆ្នោតមួយដូចគេឯងនឹងមានទួងជាតិរបស់ខ្លួនបក់រវិចនៅលើឆាកអន្តរជាតិដូចជានៅអង្គការសហប្រជាជាតិឬក៏នៅលើឆាកតំបន់ដូចជានៅអាស៊ានម្ល៉េះហើយអត់មានត្រូវបារម្ភទេក្នុងន័យនេះតាំងពីដំបូងមកពេលជួបជាទ្វេភាគីឬជាពហុភាគីជាមួយថ្នាក់ដឹកនាំបរទេសនៅលើវេទិកាតំបន់ឬនៅលើវេទិកាអន្តរជាតិប្រមុខរាជរដ្ឋាភិបាលខ្មែរគូបញ្ជាក់ហើយគូបញ្ជាក់ទៀតថាកម្ពុជាផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីមែនប៉ុន្តែមិនផ្លាស់ប្ដូរឡើយស្នូលនយោបាយការបរទេសរបស់ខ្លួនកម្ពុជាបន្តផ្ដោតសារៈសំខាន់លើគោលការណ៍ដដែលមួយចំនួនដែលជាមូលដ្ឋាននៃឧត្តមប្រយោជន៍ជាតិរបស់យើងនោះគឺកម្ពុជាទាមទារឲ្យបរទេសគោរពអធិបតេយ្យបូរណភាពទឹកដីនិងឯករាជ្យរបស់ខ្លួនកម្ពុជាប្រឆាំងនឹងការជ្រៀតជ្រែកពីសំណាក់បរទេសណាក៏ដោយក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាកម្ពុជាបន្តអនុវត្តនយោបាយការបរទេសមួយឯករាជ្យពេញលេញដោយផ្អែកលើច្បាប់អន្តរជាតិនិងគោលការណ៍នានានៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងនៃអាស៊ានមូលដ្ឋានសំខាន់ៗទាំងនេះនៃនយោបាយការបរទេសរបស់កម្ពុជាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានលើកឡើងយ៉ាងលម្អិតបើសិនជាលោកស្រីអ្នកនាងកញ្ញាភ្លេចសូមអញ្ជើញទៅពិនិត្យមើលឡើងវិញលោកបានលើកឡើងយ៉ាងលម្អិតនិងជាអូឡារឹកបំផុតនៅក្នុងសន្និសីទរបស់សម្តេចកាលសម័យប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិថ្ងៃទី22កញ្ញា2023នៅញូវយ៉កសហរដ្ឋអាមេរិកគឺនៅថ្ងៃដដែលនោះហើយដែលតាមរយៈសន្និសីទរសម្តេចថ្លែងសារមួយសំខាន់និងខ្លាំងនោះគឺកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅលើទឹកដីរបស់ខ្លួនឡើយដូចមានច្បាស់ដូចមានចែងច្បាស់ក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាមុននឹងសម្ដេចបន្ថែមថាកម្ពុជាក៏មិនអនុញ្ញាតឲ្យបរទេសណាមួយឬក្រុមណាមួយប្រើប្រាស់ទឹកដីកម្ពុជាដើម្បីប្រឆាំងនឹងប្រទេសផ្សេងទេដោយឡែកក្រៅពីជំនួបជាមួយបណ្ដាមេដឹកនាំបរទេសនៅក្រៅស្រុកក្នុងរយៈពេលពេញមួយឆ្នាំចុងក្រោយនេះនឹងនៅក្នុងគន្លងនយោបាយការបរទេសពង្រឹងមិត្តភាពចាស់ពង្រីកមិត្តភាពថ្មីសម្ដេចធិបតីហ៊ុនម៉ាណែតក៏ស្វាគមន៍ទទួលយ៉ាងកក់ក្ដៅថ្នាក់ដឹកនាំបរទេសជាច្រើនទទួលនៅភ្នំពេញប្រទេសកម្ពុជាក្នុងនោះរួមមាននាយករដ្ឋមន្ត្រីថៃតែឥឡូវគាត់ជាអតីតនាយករដ្ឋមន្ត្រីហើយគឺស្រីថាថៃវិសិននៅខែកញ្ញា2023រដ្ឋមន្ត្រីការបរទេសប្រេស៊ីលមូហូវីរ៉ានៅខែតុលា2023រដ្ឋមន្ត្រីការបរទេសចិនវងយីនៅខែមេសា2024រដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជេមស៍អូស្ទីននៅខែមិថុនា2024ប
្រធានរដ្ឋវៀតណាមទូឡាំនៅខែកក្កដា2024លក្ខនឹងលក្ខទាំងនេះលោកលោកស្រីអ្នកនាងកញ្ញាដែលជាអ្នកសារព័ត៌មានទាំងនេះរួមចំណែកបង្ហាញយ៉ាងច្បាស់ក្រឡែតនៅជំហរការផ្លូវការរបស់កម្ពុជានោះគឺអភិក្រិតភាពអភិក្រិតភាពអភិក្រិតភាពត្រូវតែស្រែកឲ្យគេដឹងក្នុងន័យជាមិត្តរបស់ទាំងអស់គ្នានឹងមិនមែនជាសត្រូវរបស់ប្រទេសណាឡើយនៅក្នុងក្របខ័ណ្ឌនៃការទូតពង្រឹងមិត្តភាពចាស់ពង្រឹងមិត្តភាពថ្មីជារួមដើម្បីបញ្ចប់វគ្គទី1នេះកម្ពុជារាជរដ្ឋាភិបាលសម្ដេចធិបតីហ៊ុនម៉ាណែតទទួលស្វាគមន៍ទាំងអស់ចិនអាមេរិកបារាំងជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីវៀតណាមថៃឡាវឡាក់និងឡាក់ពីព្រោះនៅក្នុងលោកនេះកម្ពុជាត្រូវការមិត្តភាពពីគ្រប់បណ្ដាប្រទេសធំឬតូចមានឬក្រប៉ុន្តែពីបណ្ដាប្រទេសអស់ទាំងនេះកម្ពុជាសូមទាមទារមកវិញនៅក្តីគោរពចំពោះកម្ពុជាក្តីគោរពចំពោះឧត្តមប្រយោជន៍របស់កម្ពុជាលើលើឆាកតំបន់ក៏ដូចលើឆាកអន្តរជាតិធ្វើអ្វីដើម្បីឧត្តមប្រយោជន៍ជាតិកម្ពុជាជាមុនរួចហើយចាំគិតអ្វីផ្សេងលោកស្រីនៅនាងកញ្ញាដែលជាអ្នកសារព័ត៌មានសារៈសំខាន់មួយទៀតពាក់ព័ន្ធនឹងនយោបាយការបរទេសរបស់កម្ពុជាក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះដែលថ្ងៃនេះខ្ញុំចង់បញ្ជូនតាំងនាមឲ្យរាជរដ្ឋាភិបាលទៅកាន់ប្រជាជាតិកម្ពុជានិងប្រជាពលរដ្ឋខ្មែរគឺការទូតសេដ្ឋកិច្ចដែលនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហ៊ុនម៉ាណែតបាននឹងកំពុងតប្រឹងប្រែងអនុវត្តយ៉ាងសកម្មជាទីបំផុតខ្ញុំធ្លាប់លើកឡើងជានិយមន័យការទូតសេដ្ឋកិច្ចគឺជាការស្វែងរកប្រយោជន៍សេដ្ឋកិច្ចដោយប្រើប្រាស់មជ្ឈបាយទូតប្រយោជន៍សេដ្ឋកិច្ចយកមកជូនជាតិយ៉ាងណាមិញតើសម្ដេចធិបតីហ៊ុនម៉ាណែតអនុវត្តបែបណាខ្លះការទូតសេដ្ឋកិច្ចក្នុងរយៈពេល12ខែចុងក្រោយនេះរាជរដ្ឋាភិបាលយើងដោយអែនំប៉ែនប៊ូណាបានលើកឡើងមិញអញ្ចឹងមានមហិច្ឆតាមួយធំនោះគឺធ្វើឲ្យកម្ពុជាក្លាយជាប្រទេសចំនួនមជ្ឈមកម្រិតខ្ពស់នៅឆ្នាំ2030នឹងជាប្រទេសចំនួនកម្រិតខ្ពស់នៅឆ្នាំ2050ហើយក្នុងគ្រានេះយើងបាននឹងកំពុងបន្តអនុវត្តដំណាក់កាលទី1នៃយុទ្ធសាស្ត្របញ្ញកោណមិនមែនអនុវត្តនយោបាយផ្ទៃក្នុងដោយប្រើប្រាស់យុទ្ធសាស្ត្របញ្ញកោណហើយមិនគិតគូរពីយុទ្ធសាស្ត្របញ្ញកោណពេលដែលយើងអនុវត្តនយោបាយការទូតនៅលើឆាកតំបន់និងអន្តរជាតិនោះទីនៅក្នុងន័យនេះការទូតសេដ្ឋកិច្ចចូលរួមយ៉ាងសកម្មនៅក្នុងបេសកកម្មសម្រេចឲ្យបាននៅគោលដៅឆ្នាំ2030និងគោលដៅឆ្នាំ2050ហើយអ្វីពីព្រោះការទូតសេដ្ឋកិច្ចដាច់ខាតត្រូវតែជួយជំរុញកំណើនសេដ្ឋកិច្ចឲ្យបានខ្ពស់និងរក្សាកំណើនសេដ្ឋកិច្ចនឹងឲ្យមាននិរន្តរភាពយូរអង្វែងយូរឆ្នាំតទៅមុខម្ល៉េះនយោបាយការទូតសេដ្ឋកិច្ចរបស់កម្ពុជាមានមុខព្រួញ4សំខាន់ជំរុញពាណិជ្ជកម្មអន្តរជាតិបានន័យថាបង្កើនការផ្ដោះផ្ដួលពាណិជ្ជកម្មរវាងកម្ពុជានិងពិភពលោក
តាក់ទាញការវិនិយោគពីបរទេសនេះជាចំណុចទី2លើកកម្ពស់វិស័យទេសចរជំរុញការផ្ដោះផ្ដូរវប្បធម៌កីឡានិងបូករួមទាំងការផ្សព្វផ្សាយនៅលើឆាកតំបន់និងអន្តរជាតិម្ហូបអាហារកម្ពុជាតើការទូតសេដ្ឋកិច្ចនេះរបស់កម្ពុជានៅលើការអនុវត្តជាក់ស្ដែងមានទ្រង់ទ្រាយយ៉ាងណាក្នុងរយៈពេល12ខែចុងក្រោយនេះទី1គឺតាមរយៈជំនួបទ្វេភាគីរដ្ឋាភិបាលនិងរដ្ឋាភិបាលក្នុងរយៈពេល12ខែចុងក្រោយនេះជំនួបកម្ពូលទ្វេភាគីនីមួយនីមួយខ្ញុំជាកសិនសាក់សីរវាងកម្ពុជានិងបណ្ដាប្រទេសជាដៃគូទូចធំមិត្តឈុំក្រឬមានសិទ្ធសឹងជាឱកាសដើម្បីចរចាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការពិសេសកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មហើយជំនួបកម្ពូលទ្វេភាគីទាំងអស់នេះប្រព្រឹត្តទៅជាគោលការណ៍ក្នុងពេលទេសនាកិច្ចផ្លូវការរបស់សម្ដេចនៅបរទេសឬក្នុងពេលដែលសម្ដេចទទួលថ្នាក់ដឹកនាំជាន់ខ្ពស់បរទេសមកបំពេញទេសនាកិច្ចនៅភ្នំពេញប្រទេសកម្ពុជាម្ដងទី2ការអនុវត្តការទូតសេដ្ឋកិច្ចដោយសម្ដេចធិបតីក៏ស្ដែងឡើងដែរតាមរយៈជំនួបរវាងរដ្ឋនិងវិស័យឯកជនខ្ញុំអាចរំលឹកឡើងវិញខ្លះៗគឺសុទ្ធសឹងជាការចូលរួមដោយផ្ទាល់របស់សម្ដេចធិបតីក្នុងវេទិកាធុរកិច្ចទូចឬធំឬសុទ្ធសឹងជាជំនួបសំណេះសំណាលជាមួយរវាងសម្ដេចធិបតីនិងបណ្ដាក្រុមហ៊ុនបរទេសខ្នាតទូចមជ្ឈុំឬខ្នាតយក្សហើយក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានចូលរួមក្នុងកិច្ចប្រជុំធុរកិច្ចនឹងច្រើនណាស់សង្ឃារដ្ឋមិនអស់ប៉ុន្តែខ្ញុំរំលឹកឡើងវិញ1-2មានកិច្ចប្រជុំធុរកិច្ចអាស៊ាននៅយ៉ាកាតាកិច្ចប្រជុំធុរកិច្ចក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងអាស៊ានលើកទី3នៅណានីនប្រទេសចិនវេទិកាធុរកិច្ចសហរដ្ឋអាមេរិកកម្ពុជានៅញូវយ៉កសហរដ្ឋអាមេរិកវេទិកាសេដ្ឋកិច្ចពិភពលោកនៅដាវូសប្រទេសស្វីសវេទិកាធុរកិច្ចបារាំងកម្ពុជានៅប៉ារីប្រទេសបារាំងដែលរៀបចំឡើងរួមគ្នាដោយសហព័ន្ធវិនិយោគបារាំងអន្តរជាតិនិងសភាពាណិជ្ជកម្មកម្ពុជាទី3ទន្ទឹមនេះជំនួបរវាងរដ្ឋនិងវិស័យឯកជនក៏ដូចរវាងរដ្ឋនិងវិស័យឯកជនបរទេសឬកម្ពុជាក៏ប្រព្រឹត្តទៅដែរនៅក្នុងប្រទេសកម្ពុជាហើយសម្ដេចធិបតីទទួលជួបច្រើនណាស់នៅភ្នំពេញវិស័យឯកជនមានដូចជាសភាពាណិជ្ជកម្មនៅម៉ុងរីអែលប្រទេសកាណាដាគុំប្រឹក្សាធុរកិច្ចអាមេរិកអាស៊ានអង្គការពាណិជ្ជកម្មក្រៅប្រទេសជប៉ុនជីត្រូគណៈកម្មាធិការសហប្រតិបត្តិការធុរកិច្ចមេគង្គជប៉ុននៃសភាពាណិជ្ជកម្មនិងឧស្សាហកម្មជប៉ុនសភាពាណិជ្ជកម្មចិនប្រចាំហុងកុងលក្ខណៈទាំងនេះលោកស្រីនៃនាងកញ្ញាសិតសង្ជាឱកាសសម្រាប់សម្ដេចធិបតីក្នុងការបញ្ចុះបញ្ជូលឲ្យធុរជននិងវិនិយោគិនបរទេសនឹងបង្កើនទុនឬមកដាក់ទុនរកស៊ីនៅកម្ពុជាស្វាគមន៍ទាំងអស់ក្រុមហ៊ុននិងវិនិយោគិនមកពីគ្រប់ទ្វីបមកពីគ្រប់ប្រទេសកម្ពុជាមិនរើសអើងឡើយពិសេសនៅលើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មពីព្រោះនៅក្នុងលោកគ្មានអ្នកណារើសអើងទេឲ្យតែតាក់ទងនឹងសេដ្ឋកិច្ចពាណិជ្ជកម្មឬក៏វិនិយោគហេតុអីដូចខ្ញុំធ្លាប់លើកឡើងហើយពីព្រោះលុយអត់មានក្លិនប្រជាធិបតេយ្យឬលុយអត់មានក្លិនផ្ដាច់ការទេលុយនៅតែជាលុយប្រយោជន៍នៅតែជាប្រយោជន៍
ហើយត្រង់ណាត្រង់នេះកម្ពុជារៀនពីបណ្ដាប្រទេសដទៃនៅក្នុងលោកបានន័យថានៅទីណាមានប្រយោជន៍នៅទីណាដែលកម្ពុជាអាចរកលុយមកជួនប្រជាជាតិបានកម្ពុជាត្រូវតែរាប់រកមិនត្រូវរកស៊ីជាមួយអ្នកនេះហើយមិនរកស៊ីជាមួយអ្នកនោះទេលទ្ធផលជាក់ស្ដែងនៃការទូតសេដ្ឋកិច្ចបើយើងមើលក្នុង page របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC នៅក្នុងរយៈពេលពីខែមករាដល់ខែមិថុនា2024គម្រោងវិនិយោគទាំងអស់ទាំងគម្រោងថ្មីទាំងគម្រោងពង្រីកផលិតកម្មមានទាំងអស់190បើគិតជាទឹកលុយបានរហូតដល់3,200លានដុល្លារហើយគម្រោងវិនិយោគទាំងអស់នេះអាចបង្កើតការងារបាន168,507កន្លែងហើយដូចគ្នាបើយោងទៅតាមតួលេខរបស់ CDC ដដែលក្នុងរយៈពេលតែមួយខែកក្កដាកន្លងទៅនេះមាន41គម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មគិតជាទឹកប្រាក់ប្រមាណ396លានដុល្លារមិនតែប៉ុណ្ណោះនៅលើវិស័យម៉ាក្រូសេដ្ឋកិច្ចលោកស្រីមានកញ្ញាច្បាស់ជាដឹងហើយកំណើនសេដ្ឋកិច្ចខ្ពស់ដែលកម្ពុជាបានស្គាល់មុនសម័យកូវីដហាក់ដូចជាកំពុងវិលត្រឡប់មកវិញម្ដងហើយបើយោងទៅតាម World Bank ឬក៏ IMF សេដ្ឋកិច្ចកម្ពុជានឹងអាចកើនទៅដល់ 6.1% នៅឆ្នាំ2024ពូលបើគ្មានអ្វីប្រែប្រួលទេគឺជាតួលេខកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេបង្អស់នៅក្នុងតំបន់អាស៊ានដើម្បីបិទបញ្ចប់អន្តរកម្មរបស់ខ្ញុំអនុញ្ញាតឲ្យខ្ញុំលើកឡើងសារពី3តាងនាមឲ្យរដ្ឋាភិបាលតាងនាមឲ្យសម្តេចធិបតីហ៊ុនម៉ាណិតនាវាកម្ពុជាលោកស្រីនៃនាងកញ្ញាបាននឹងកំពុងបោះពួយទៅមុខនៅក្នុងដំណើរដ៏វែងឆ្ងាយនៃការធ្វើឲ្យប្រជាជាតិនៃយើងទាំងអស់គ្នារុងរឿងរាជរដ្ឋាភិបាលកម្ពុជារហូតដល់ខែសីហា2023ដឹកនាំដោយសម្តេចតេជោហ៊ុនសែនបានអនុវត្តដោយអេដាមប៉ែនបូណាលើកឡើងវិញយុទ្ធសាស្ត្រត្រីកោណបន្ទាប់មកទៀតយុទ្ធសាស្ត្រចតុកោណសមិទ្ធផលធំធំដែលបានមកពីយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណខ្ញុំសង្ខេបទៅ2-3ឃ្លាគឺរដ្ឋអធិបតេយ្យមួយនិងឯករាជ្យដែលឈរជើងយ៉ាងមាំនៅលើឆាកតំបន់និងឆាកអន្តរជាតិកម្ពុជានៅក្នុងសមាហរណកម្មតំបន់និងសកលលោកកម្ពុជានៅក្នុងសុខសន្តិភាពនិងការចាកផុតយើងភ្លេចគូបញ្ជាក់ជាទូទៅនឹងការចាកផុតពីភាពក្រីក្រសម្រាប់ខ្មែររាប់លានអ្នកបើប្រៀបធៀបទៅនឹងស្ថានភាពកាលពី25ឆ្នាំមុនទាំងអស់នេះសុទ្ធតែបានមកពីការអនុវត្តយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណព្រមទាំងការអនុវត្តនយោបាយឈ្នះឈ្នះរបស់សម្តេចតេជោហ៊ុនសែនសារទី2នីវៀកម្ពុជាលោកស្រីនៃនាងកម្ពុជាបាននឹងកំពុងបន្តបោះពួយទៅមុខ
លើកនេះតាំងពីខែសីហា2023មកក្រោមសន្ទុះនៃយុទ្ធសាស្ត្របញ្ញកោនដែលជាផែនទីចង្អុលផ្លូវរបស់រាជរដ្ឋាភិបាលថ្មីដឹកនាំដោយនាយករដ្ឋមន្ត្រីថ្មីសម្ដេចធិបតីហ៊ុនម៉ាណែតពីពេលនេះទៅអាយដំពេញមណាលើកឡើងបាញ់មិញពីពេលនេះទៅយុទ្ធសាស្ត្របញ្ញកោននេះនឹងត្រូវឆ្លងកាត់5ដំណាក់កាលហើយគោលដៅចុងក្រោយសម្រាប់រយៈកាលវែងគឺលើកស្ទួយមោទនភាពជាតិឲ្យឈានកាន់តែខ្ពស់ឡើងកសាងជាតិមួយឲ្យរឹងមាំរស់រវើកនិងរុងរឿងឲ្យកម្ពុជាក្លាយជាប្រទេសមានចំនួនខ្ពស់នៅត្រឹមឆ្នាំ2050ខ្ញុំចាស់ហើយប៉ុន្តែលោកស្រីបងប្អូនកូនក្មួយប្រហែលជាច្បាស់ជានឹងឃើញលទ្ធផលនៅឆ្នាំ2050 26ឆ្នាំទៀតក្នុងគ្រានេះគឺជាដំណាក់កាលទី1នៃយុទ្ធសាស្ត្របញ្ញកោនហើយដូចអេណំប៉ែនមុនណាលើកឡើងបាញ់មិញយើងខ្ញុំចង់បញ្ជាក់ឲ្យបញ្ជាក់ទីថាក្នុងដំណាក់កាលទី1នេះនៃយុទ្ធសាស្ត្របញ្ញកោនការយកចិត្តទុកដាក់ទៅលើប្រជាជនអ្នកលំបាកជាងគេនៅក្នុងសង្គមរបស់យើងគឺជាអាទិភាពចម្បងទាំងនេះស្ដែងឲ្យឃើញនៅនយោបាយទាំងស្រុងមួយដែលមានលក្ខណៈសង្គមខ្លាំងណាស់លើសពេលណាណាទាំងអស់របស់រាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតក្នុងន័យថាយើងគិតគូរមុនគេដល់ជីវភាពលំបាកជាងគេរបស់ប្រជាជនក្រីក្រជាងគេក្នុងសង្គមបច្ចុប្បន្នក្នុងន័យនេះទាំងនយោបាយផ្ទៃក្នុងទាំងនយោបាយការបរទេសជាអាចតាមរយៈការទូតសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលដៅសឹងទាំងស្រុងទៅរកការពង្រឹងកំណើនសេដ្ឋកិច្ចពង្រឹងសន្ទុះនៃបង្កើតការងារនៅក្នុងប្រទេសពង្រឹងសមត្ថភាពសង្គមពង្រឹងគុណភាពនៃវិស័យអប់រំនិងពង្រឹងសុខាភិបាលនៅតាមទីជនបទដាច់ស្រយាលហើយដើម្បីសម្រេចគោលដៅដ៏ថ្លៃថ្លានេះបើប៉ុណ្្នឹងហើយមិនថ្លៃថ្លាទៀតគោលដៅអស់នឹងមិនថ្លៃថ្លាទៀតមិននឹងទៅរកភាពថ្លៃថ្នូរថ្លៃថ្លានៅទីណាទេដើម្បីសម្រេចគោលដៅដ៏ថ្លៃថ្លានេះនឹងដើម្បីបន្តនាំមកនៅសមិទ្ធផលធំធំសម្រាប់ជាតិមាតុភូមិនៃយើងសម្ដេចធិបតីហ៊ុនម៉ាណែតត្រូវការពីខ្មែររាជរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំទាំងអស់នៃរាជរដ្ឋាភិបាលកម្ពុជាព្រមទាំងថ្នាក់ដឹកនាំសភាព្រឹទ្ធសភាគ្រប់ស្ថាប័នកម្ពុជាទាំងមូលត្រូវការពីខ្មែរម្នាក់ម្នាក់ពីខ្មែរគ្រប់រូបពីខ្មែរក្នុងស្រុកនិងខ្មែរក្រៅស្រុកការលើកតម្កើងមនោសញ្ចេតនាស្នេហាជាតិការពង្រឹងឯកភាពជាតិនិងការរក្សាការពារឲ្យនៅយូរលង់សុខសន្តិភាពអរគុណខ្ញុំបាទសូមគោរពថ្លែងអំណរគុណជាអនេកបការចំពោះអាដាមកិត្តិយសអាដាមវិក្រមកិត្តិយសទាំងពីររូបដែលបានថ្លែងយ៉ាងក្បោះក្បាយប្រកបដោយខ្លឹមសារក្នុងវេទិកាសារព័ត៌មានលើកទី4ស្ដីពី
ដំណើរឆ្ពោះទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050ខ្លាយជាប្រទេសមានចំណូលខ្ពស់ដែលផ្ដោតសំខាន់លើគោលនយោបាយជាតិនិងការបរទេសរួមទាំងសមិទ្ធផលសំខាន់ៗរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភារយៈពេល1ឆ្នាំក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកម្មវិធីបន្តគឺវេទិកាសំណួរចម្លើយខ្ញុំបាទសូមទុកពេលវេលានេះជូនបងប្អូនអ្នកសារព័ត៌មានដើម្បីមានឱកាសសួរសំណួរទៅកាន់ឯកឧត្តមវាគ្មិនកិត្តិយសទាំងពីររូបដោយសូមលើកដៃបាទសូមអញ្ជើញបាទបាទសូមបងខាងទូរទស្សន៍ភៀនអិនបាទបាទជាបឋមសូមគោរពអាយឧត្តមប៉ែនបូណាអាយឧត្តមសំងប្រងសួរតាន់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីសួស្តីបងប្អូនអ្នកសារព័ត៌មានទាំងអស់ជម្រាបសួរដល់ប្រជាពលរដ្ឋកម្ពុជាទាំងនៅក្នុងប្រទេសនិងនៅឯនាយសមុទ្រដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ពិសេសចេញពីអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជានៅថ្ងៃនេះអាយឧត្តមរដ្ឋមន្ត្រីប្រតិភូសំណួរទី1នេះខ្ញុំចង់សួរទៅកាន់អាយឧត្តមប៉ែនបូណាអាយឧត្តមបានពន្យល់លម្អិតក្បោះក្បាយហើយពីយុទ្ធសាស្ត្របញ្ញាកោនរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតផលប្រយោជន៍ច្រើនដែលតាមអាយឧត្តមបានបញ្ជាក់ទៅកាន់ប្រជាពលរដ្ឋប៉ុន្តែនៅក្នុងនោះអាយឧត្តមក៏បានជៀបដែរថាអ្នកដែលមាននិន្នាការប្រឆាំងទៅនឹងរាជរដ្ឋាភិបាលជាទូទៅមិនដែលលើកអំពីផលប្រយោជន៍ដែលកើតចេញពីយុទ្ធសាស្ត្របញ្ញាកោននេះទៅឲ្យសាធារណជនបានដឹងទេហើយថ្មីៗនេះជាពិសេសថ្ងៃទី18ខែកក្កដាម្សិលមិញនេះពួកគេក៏រៀបចំគម្រោងធ្វើបាតកម្មក្នុងគោលដៅមួយមើលទៅទំនងក្នុងរូបភាពវិជ្ជមានថាប្រឆាំងទៅនឹងគម្រោងអភិវឌ្ឍត្រីកោន DTA ជាដើមនោះប៉ុន្តែធៀបពិតទៅរាជរដ្ឋាភិបាលច្រានចោលជាលើកច្រានលើកច្រានសារថាធ្វើឡើងក្នុងគោលបំណងចង់ផ្ដួលរលំរាជរដ្ឋាភិបាលប៉ុន្តែគម្រោងនេះក៏ត្រូវបានទទួលបរាជ័យទៅវិញហើយដែរអាដាមអាចពន្យល់បានទេសម្រាប់យុទ្ធសាស្ត្ររបស់ក្រមអ្នកនៅក្រៅប្រទេសដែលតែងតែបំភ្លេចនៅអ្វីជាចំណុចវិជ្ជមានរបស់រដ្ឋាភិបាលហើយតែងតែបំផុសនៅគំនិតអវិជ្ជមានជាច្រើនពីរដ្ឋាភិបាលទៅវិញនេះក្នុងគោលដៅអ្វីជាសំខាន់ដែរទៅមួយសំណួរទៀតភ្ជាប់នេះដែរទៅកាន់អាដាមសុងប្រងឈួរអាដាមគឺជាអ្នកសារព័ត៌មានជើងចាស់មុននឹងអាដាមទទួលតំណែងខ្ពស់កំពូលនៅពេលនេះអាដាមក៏តែងតែវិភាគពីព្រឹត្តិការណ៍នយោបាយការបរទេសខ្ញុំគឺជាអ្នកគ្រប់គ្រងដ៏មុតមួយចំពោះអាដាមប៉ុន្តែថ្មីនេះមានរឿងក្តៅមួយពាក់ព័ន្ធជាមួយនឹងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍCLV DGA អាយឧត្តមបានបញ្ជាក់ខ្លះៗហើយសម្ដេចក៏ធ្លាប់បានបោះសាយប៉ុន្តែពលរដ្ឋនៅតែមានចងល់សូមឲ្យអាដាមជួយបញ្ជាក់នៅក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអន្តរជាតិវិញថាតើCLV DGA នេះវាមានប្រយោជន៍យ៉ាងម៉េចហើយអ្វីទៅជារឿងពិតនៃកិច្ចសហប្រតិបត្តិការមួយនេះដែរអាដាមបាទសូមគោរពអរគុណអាដាមរដ្ឋមន្ត្រីទាំងពីរបាទបាទខ្ញុំសូមអរគុណម្ចាស់សំណួរបាទពិតណាស់ប្រទេសយើងអកុសលមួយដល់ត្រង់ថាយើងមានបបឆាំងបែបជ្រុលនិយមប្រឆាំងមិនប្រកបដោយនៃស្ថាបនាប៉ុន្តែទៅជាបំផ្លិចបំផ្លាញប្រឆាំងប្រយោជន៍ជាតិខ្លួនឯងក៏ប្រឆាំងប្រឆាំងដោយឥតបានមើលដោយឥតបានគិតហើយបើយើងនិយាយមែនទែនទៅនិយាយតាមអ្នកចិត្តវិទ្យាកាលណាមនុស្សដែលមានទស្សនៈខ្មៅងងឹតរហូតនៅក្នុងគូក្បាលយូរទៅធ្វើឲ្យគូក្បាលហ្នឹងដាក់ដាមទៅនឹងអាភិបខ្មៅងងឹតហ្នឹងបកើតជាជំងឺនេះខ្ញុំគ្រាន់តែចង់បញ្ជាក់ទី1ទី2យើងមើលអញ្ចេះយើងមើលធនធានរបស់
ក្រុមប្រឆាំងដែលយើងហៅថាជ្រុលនិយមសពថ្ងៃហ្នឹងទី1យើងមើលធនធានដែលជាមនុស្សចាស់ចាស់ដែលជាយើងស្គាល់អ្នកនយោបាយតាំងពី20 30ឆ្នាំមកហើយតែគាត់ធ្វើអីគេដែលគាត់ថាគាត់ជាបកប្រឆាំងហ្នឹងណាតែគាត់បានគិតអីគោលនយោបាយអីបង្ហាញគំនិតមតិយោបល់ក្នុងនាមជាអ្នកចេះដឹងអ្នកនយោបាយជាប្រជាជាតិទេក្រៅតែពីនិយាយពាក្យចោលប្រកាន់លៀបពណ៌ញុះញង់ចាក់រុកឆ្កឹះឆ្កៀលឲ្យខ្មែរបែកបាក់គ្នាស្អប់គ្នាសំអប់ជាតិខ្មែរហើយសំអប់ជាតិសាសន៍ដតីណាហើយសម្ដីដែលគាត់និយាយចេញមកនោះគឺជាសម្ដីដែលហាមាត់កាលណាគឺចេញភ្លើងកាលនោះនេះជាអ្វីដែលយើងសង្កេតឃើញមកដល់ពេលនេះរងថ្ងៃហ្នឹងតែគាត់ធ្វើយើងខ្ញុំមិនចេះនិយាយទេបងប្អូនតាមដានដឹងហើយណាមានអ្វីមួយដែលយើងគាត់និយាយចេញមកដែលយើងគិតថាសំខាន់គួរតែថ្មីនេះពិចារណាយកជាធៀបចូលទេវាអត់មានអត់តតែសោះក្រៅពីចាក់រុកឆ្កឹះស្គីលធ្វើម៉េចឲ្យខ្មែរបែកបាក់គ្នាស្អប់គ្នាស្អប់រដ្ឋាភិបាលបង្កើតភាពវឹកវរឥឡូវយើងមើលមួយក្រុមទៀតយុវជនដែលជាយុវជនរបស់បកប្រឆាំងនៅក្រៅប្រទេសដែលគេធ្វើសកម្មភាពរាល់ថ្ងៃហ្នឹងតើពួកគេមានបានបង្ហាញទេថាអូខ្លួនជាយុវជនជាអ្នកចេះដឹងជាអ្នកជំនាន់ថ្មីបង្ហាញមតិគំនិតវិជ្ជមានសម្រាប់ប្រទេសជាតិបង្ហាញការចេះដឹងរបស់ខ្លួនដើម្បីឲ្យយុវជនផ្សេងហ្នឹងគេស្ដាប់គេយកចិត្តទុកដាក់ពិចារណាមានទេអត់ទេគឺគេចម្លងទៅតាមរៀមច្បងរបស់គេគឺការប្រើប្រាស់ភាសាញុះញង់ចាក់រុកបង្កើតរឿងប្រឌិតរឿងបំភ្លឺបំភ្លៃធ្វើម៉េចឲ្យប្រជាពលរដ្ឋច្បូកច្បល់ជាភាសាដែលមិនបញ្ជាក់ពីភាពជាបញ្ញវន្តជាយុវជនអ្នកចេះដឹងក្រៅតែពីញុះញង់ឲ្យមានការបែកបាក់ស្អប់ខ្ពើមគ្នាបន្តមកដល់យុវជនមួយក្រុមទៀតយើងអាចមើលប្រព័ន្ធឃោសនារបស់ពួកគេណាប្រព័ន្ធឃោសនាតើមានទេដែលផ្សាយព័ត៌មានអំពីសារៈសំខាន់ពីចំណេះដឹងចែកជូនដល់កូនខ្មែរគ្រាន់នឹងសិក្សារៀនសូត្រខ្លួនដែលនៅក្នុងមហាប្រទេសជឿនលឿនដែលមានសេរីភាពគេហៅថាជាគំរូនៃសេរីភាពបញ្ចេញមតិសេរីភាពសារព័ត៌មានមានដែលបង្ហាញពីចំណេះដឹងជាកម្រិតវិជ្ជាជីវៈមួយឲ្យវាខ្ពស់ជាងគេមើលដែលយើងប្រទេសនៅទុនខ្សោយនឹងអាចយកជាគំរូបានយករៀនសូត្រតាមបានសរុបក្រៅតែពីពំនាំពាក្យញុះញង់ចាក់រុកឆ្កឹះឆ្កៀលដើម្បីឲ្យខ្មែរបែកបាក់ធ្វើម៉េចឲ្យប្រទេសជាតិមានបញ្ហាទេដូច្នេះយើងសង្កេតមើល3យ៉ាងនេះយើងអាចឃើញថាធនធានរបស់
ក្រុមប្រឆាំងជ្រុលនិយមហ្នឹងគឺយ៉ាងម៉េចហើយតើពួកគេធ្វើសកម្មភាពហ្នឹងដើម្បីអីណាយើងអាចសន្និដ្ឋានបានចុងក្រោយនេះដូចដែលលោកឌីណូបានលើកគឺមានការរៀបចំបាតកម្មឲ្យមានភាពវឹកវរដើម្បីញុះញង់ឲ្យខ្មែរបែកបាក់គ្នាហើយបង្កើតបញ្ឆេះកំហឹងទៅជាបាតកម្មផ្ដួលរំលំហើយរឿងពាក្យបាតកម្មផ្ដួលរំលំនេះក៏បដិសេធឲ្យសោះយើងទាំងអស់គ្នាបានឮនឹងតិចនៅសារសម្លេងដែលលេចចេញប្រហែលថ្ងៃនេះឃើញទេទាំងឋានៈដឹកនាំរបស់គេដែលជាមនុស្សចាស់ហ្នឹងគេអំពាវនាវយ៉ាងម៉េចខ្លះទាំងយុវជនដែលអំពាវនាវប្រហែលថ្ងៃយើងដឹងណាធ្វើម៉េចឲ្យប្រទេសជាតិនេះវឹកវរកុំឲ្យទេសចរមកលេងកុំឲ្យអ្នកវិនិយោគទុនរស់ស៊ីបានធ្វើឲ្យសេដ្ឋកិច្ចដាំក្បាលចុះនេះជាបំណងប្រាថ្នារបស់ពួកគេហើយមានសម្លេងមួយទៀតគេថាទៅដុតផ្ទះប្រជាពលរដ្ឋដុតផ្ទះមន្ត្រីអីចោលអស់នេះបងប្អូនយើងធ្វើឲ្យខ្ញុំនឹកឃើញដល់ព្រឹត្តិការណ៍17មេសា1975នៅពេលដែលប៉ុលពតឈ្នះកាន់ឡើងកាន់អំណាចដោយសារតែគំនិតសងសឹកគំនុំស្អប់ខ្ពើមជាតិសាសន៍ស្អប់ពើមខ្មែរចាត់ទុកជាសត្រូវគ្រប់គ្នានេះដល់ពេលខ្លួនបានជាអំណាចមកកាន់ក្នុងដៃអត់ដឹងធ្វើម៉េចទេគ្រប់គ្រងអត់បានកាប់សម្លាប់អ្នកដែលស្អប់តោលអស់លីងប្រជាជនរាប់តាមប្រជាជនសប្ដាហ៍នេះនេការប្រឆាំងដែលយើងហៅថាជ្រុលនិយមគឺដូចគ្នាទី1គេធ្វើម៉េចឲ្យជាសត្រូវរបស់មន្ត្រីរាជរដ្ឋាភិបាលអ្នកធ្វើការនៅរដ្ឋាភិបាលទាំងអស់សិតតែអាយ៉ងសិតតែបរទេសគេកាត់ផ្កាយយកមកដាក់លើក្បាលគ្រប់គ្នាអ្នកគ្រប់គ្រងរាជរដ្ឋាភិបាលក៏ត្រូវគេចោទថាត្រនេះត្រនោះស្អីគ្រប់បែបយ៉ាងអ្នកមានណាគេចោទថាជាមនុស្សដែលគួរឲ្យស្អប់ខ្ពើមអញ្ចឹងយើងសម័យនៅពេលឧទាហរណ៍ណាឧទាហរណ៍គ្រាន់ឧទាហរណ៍មិនអាចកើតឡើងបានទេមិនណែឧទាហរណ៍ថាបើពួកគេបានអំណាចនៅក្នុងដៃវាទៅជាយ៉ាងម៉េចនេះជាសំណួរណាអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនថាប្រទេសយើងមានសំណាងដូចខ្ញុំបញ្ជាក់មិនអញ្ចឹងសំណាងនៅត្រង់ថារាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាជារាជរដ្ឋាភិបាលមួយរឹងមាំរឹងមាំខ្លះរឹងមាំឈរធានាការពារដូចខ្ញុំបាននិយាយសុខសន្តិភាពស្ថិរភាពនយោបាយបូរណភាពទឹកដីអធិបតេយ្យភាពជាតិការពារសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋខ្ញុំអាចនិយាយថាបើសិនជានិយាយពីវិជាគុណគណៈបកប្រជាជនកម្ពុជាមានវិជាគុណដល់កម្រិតកំពូលចង់លេងស្នៀតអីក៏បានទុបបាននឹងអស់ហើយបើអត់មានគណៈបកមួយដែលរឹងមាំបែបនេះប្រទេសយើងប្រវត្តិសាស្ត្រវិលទៅរកអតីតកាលតាំងពីយូរតាមរយៈនយោបាយផ្ដួលរំលំដោយប្រើកម្លាំងក្រៅប្រព័ន្ធបោះឆ្នោតហើយយើងគិតមើលថាអ្នកប្រជាធិបតេយ្យគេថាគេអួតគេថាអ្នកប្រជាធិបតេយ្យ
ប៉ុន្តែមិនទទួលយកប្រព័ន្ធបោះឆ្នោតបែរទៅជាព្យាយាមប្រើប្រាស់មធ្យោបាយមិនប្រជាធិបតេយ្យយកមកដណ្ដើមអំណាចបងប្អូនយើងយល់តែប៉ុណ្្នឹងដឹងហ៎បាទប៉ុណ្្នឹងដឹងហ៎ហើយប្រជាធិបតេយ្យមិនអញ្ចឹងខ្ញុំសូមបញ្ជាក់អញ្ចេះថាអ្វីដែលក្រមប្រឆាំងជួងនិយមបានរៀបចំធ្វើកន្លងមកដល់ពេលនេះវាផ្ទុយពីរាជរដ្ឋាភិបាលដូចខ្ញុំជម្រាបជូនមិញរាជរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនកម្ពុជាយោរៀបចំយុទ្ធសាស្ត្រនាំគ្នាអង្គុយគិតអង្គុយសរសេរអង្គុយបញ្ចេញគំនិតសិក្សាស្រាវជ្រាវទើបចេញជាយុទ្ធសាស្ត្របញ្ចកោណដូចខ្ញុំនិយាយតាំងពីត្រីកោណចតុកោណ4ដំណាក់កាលឥឡូវនេះបញ្ចកោណដំណាក់កាលទី1នឹងនៅ4 5ដំណាក់កាលទៅមុខទៀតដល់2050សឹកតែចេញអំពីការគិតគូរគូសវាសពិចារណាសិក្សាដើម្បីបម្រើផលប្រយោជន៍ប្រជាពលរដ្ឋប្រទេសជាតិហើយបដូរផ្ដាច់មហិច្ឆតាខ្ពស់ដើម្បីជំរុញអភិវឌ្ឍប្រទេសចំណែកយើងមានក្រុមប្រឆាំងមួយដែលមិនបានចូលរួមចំណែកសំបីតែបន្តិចនៅក្នុងការអភិវឌ្ឍជាតិប៉ុន្តែជាបពប្រឆាំងដែលគุยតែចាំប៉ែងជើងគេក្តិចត្រួយធ្វើម៉េចឲ្យរាជរដ្ឋាភិបាលរលំមិនបានសំបីតែបញ្ចេញគំនិតមកដល់បិយបល់ខ្លះខ្លះដើម្បីជាគំនិតក្នុងការរិះគន់ស្ថាបនាដែលយើងគិតពិចារណាថាយកបានវាអត់មានដូច្នេះហើយខ្ញុំយល់ឃើញថាការប្រឆាំងបែបនេះអើយផលដែលទទួលបានគឺទៅលើពួកគាត់ទៅវិញទេឃើញទេជាពលរដ្ឋអត់មានការគ្រប់គ្រងការទៅចុះខ្សោយហើយបន្តិចទៀតនេះខ្ញុំជម្រាបឥឡូវនេះនៅមាន Facebook អីក្រន់នឹងស្រែកវិវកអីមានបងប្អូនយើងមួយចំនួនយុវជនអីមួយចំនួនដែលគាត់មិនទាន់យល់គាត់ចេះជឿតិចទៀតរាជរដ្ឋាភិបាលដែលកសាងមូលធនមនុស្សមនុស្សចេះដឹងកាន់តែខ្ពស់កសាងជីវភាពប្រជាពលរដ្ឋឲ្យខ្ពស់មនុស្សមានជីវភាពមានទទួលបានផលប្រយោជន៍ពីរាជរដ្ឋាភិបាលពេលនោះនយោបាយរបៀបនេះនឹងសាបរលាបទៅវិញដោយឯកឯងអញ្ចឹងជាធីបក្នុងនាមជាខ្មែរដូចគ្នាជាធីបឈប់ទៅកែទៅធ្វើជាអ្នកប្រឆាំងមួយដែលជួយបំពេញចន្លោះប្រហោងដើម្បីជាតិដើម្បីអភិវឌ្ឍប្រទេសជាតិហើយខ្ញុំសូមបញ្ជាក់ចុងក្រោយមួយថាខ្ញុំផ្ទាល់ក្រៅពីអ្នកនាំពាក្យរាជរដ្ឋាភិបាលខ្ញុំក៏ជាសមាជិករបស់គណៈបកប្រជាជនកម្ពុជាមួយរូបខ្ញុំជាមន្ត្រីក្នុងជួររាជរដ្ឋាភិបាលមួយរូបខ្ញុំមានការឈឺចាប់ដែរនៅពេលដែលពួកលោកអ្នកជាប្រមាថឋានៈដឹកនាំរបស់ខ្ញុំហើយសូមជម្រាបថាសមាជិកគាំទ្រគណៈបកប្រជាជនកម្ពុជាច្រើនណាស់ប៉ុន្តែគេសម្ដែងភាពអត់ធ្មត់គេមានភាពចាស់ទុំក្នុងនាមអ្នកគាំទ្រគណៈបកកាន់អំណាចគេមិនចង់ធ្វើអ្វីមួយឲ្យវាមានបញ្ហានៅក្នុងសង្គមគេអត់ធ្មត់ប៉ុន្តែបើដល់កម្រិតមួយដែលគេអត់ធ្មត់លែងបានខ្ញុំជឿថាទាំងអស់គ្នាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាស្រស់គ្នាដើម្បីការពារ
គណៈបកការពីរាជរដ្ឋាភិបាលការពីថ្នាក់ដឹកនាំរបស់យើងដែលបានលះបង់ធំធេងខ្លាំងណាស់សម្រាប់ប្រទេសជាតិនិងប្រជាជនមួយនេះនេះជាសារទៅកាន់ក្រុមប្រឆាំងជ្រុលនិយមកុំឲ្យមានភាពកក់ក្លឿនខ្លាំងពេកជាពិសេសក្មេងៗដែលមិនទាន់ជ្រុះបល័យពីក្បាលនាំគ្នាជាប្រមាថ្នាក់ដឹកនាំរបស់យើងសូមបញ្ឈប់សកម្មភាពអស់ទាំងនេះជាបន្តហើយវិលមកអង្គុយជុំគ្នាគិតទៅហើយថាយើងប្រឆាំងម៉េចយើងជួយបំពេញបន្ថែមម៉េចយើងបង្ហាញគោលនយោបាយម៉េចបង្ហាញគំនិតម៉េចទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យពួកគេទទួលយកនិងគ្រប់គ្រងរាជរដ្ឋាភិបាលគណៈបព្វជិជនកម្ពុជាឥឡូវធ្វើបានប៉ុណ្ណឹងយើងធ្វើម៉េចឲ្យបានលឹះហ្នឹងមិនមែនគេធ្វើបានប៉ុណ្ណឹងយើងធ្វើម៉េចទៅដុតកំទេចចោលមិត្តផលអស់ទាំងហ្នឹងទាំងហ្នឹងជាជ័យជំនះនេះជានយោបាយបំផ្លាញជាតិសូមអរគុណឆ្លើយតបនឹងសំណួររបស់លោកប្អូនអ្នកសារព័ត៌មានមិញមិញជាការពិតច្រើនសប្តាហ៍កន្លងមកហើយមានការជជែកវែកញែកយ៉ាងផុសផុលតាមបណ្ដាញសង្គមពិសេស Facebook ជុំវិញប្រធានបទតំបន់ត្រីកោន CLV DTA រវាងកម្ពុជាឡាវវៀតណាមខ្ញុំមិនចង់វិលមកលើកឡើងពីហេតុផលពីព្រោះខ្ញុំជាអតីតអ្នកវិភាគទេហេតុផលផលចំណេញផលវិបាកវិជ្ជមានដែលបាននឹងកំពុងបន្តហូរចេញពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងប្រទេសទាំង3ថ្នាក់ដឹកនាំកំពូលទាំងសម្ដេចតេជោហ៊ុនសែនទាំងសម្ដេចធិបតីនិងរដ្ឋមន្ត្រីមួយចំនួនរួមទាំងអាយដាមប៉ែនបូណាផងបានពញ្ញូលអស់ហើយខ្ញុំបន្ថែមអីក៏អត់បានការដែរប៉ុន្តែថ្ងៃនេះខ្ញុំមិនចង់លើកឡើងពីហេតុផលទេព្រោះជាលើកទី1ដែលខ្ញុំបកស្រាយពីរឿងប្រធានបទហ្នឹងខ្ញុំគិតចេះថាការជជែកវែកញែកយ៉ាងផុសផុលនេះវាស្ដែងឲ្យឃើញនៅចំណុច2ល្អគួរជាទីមោទនៈពីព្រោះលោកលោកស្រីនៅនាងកញ្ញាដឹងស្រាប់ហើយគេចោទថាប្រទេសកម្ពុជាជាប្រទេសផ្ដាច់ការការជជែកយ៉ាងផុសផុលប៉ុន្មានថ្ងៃចុងក្រោយនេះប៉ុន្មានសប្តាហ៍ចុងក្រោយនេះវាស្ដែងឲ្យឃើញនៅសំទុះប្រជាធិបតេយ្យនៅក្នុងសង្គមខ្មែរសព្វថ្ងៃប្រជាពលរដ្ឋខ្មែរពិសេសក្នុងស្រទាប់យុវវ័យនាំគ្នាបញ្ចេញមតិបើយើងនៅចាំមានមតិយល់ស្របមានមតិមិនយល់ស្របមានមតិបែបស្ថាបនាក៏ដែរក៏មានដែរមតិបែបជាប្រតិបត្តិសាហើយនេះជាការគួរសោកស្ដាយត្រង់នេះខ្ញុំចង់និយាយតែពីការជជែកវែកញែកការជជែកវែកញែកណាដែលប្រព្រឹត្តទៅក្នុងក្របខ័ណ្ឌច្បាប់អ្នកដែលឆ្លៀតយក CLV DTA មានជាក់ស្ដែងមែនអ្នកដែលឆ្លៀតយកប្រធានបទនេះមកធ្វើជានយោបាយលេះនយោបាយខ្ញុំហៅថាលេះនយោបោកហ៎ហើយញុះញង់ឲ្យប្រជាពលរដ្ឋងើបបះបោរំលំរីករដ្ឋាភិបាលត្រូវប្រឈមមុខនឹងទំនួលខុសត្រូវរបស់ខ្លួនឯងត្រូវប្រឈមមុខ
នៅចំពោះមុខច្បាប់សូម្បីតែនៅអង់គ្លេសចុងក្រោយនេះក្រមស្ដាំនិយមជ្រុលប្រកាន់ពូជសាសន៍ញុញងរួចហើយចុះតាមដងផ្លូវវាយដំច្រំធាក់ជាតិសាសន៍ដតីសិតសឹងតែត្រូវបានចាប់ខ្លួននៅប្រទេសអង់គ្លេសប្រហែលជាង1000នាក់កាត់ទោសភ្លាមភ្លាមដាក់គុកភ្លាមភ្លាមនេះចំណុចទី1ចំណុចទី2ដែលជាចំណុចវិជ្ជមានគួរជាទីមោទនៈសម្រាប់ប្រទេសកម្ពុជាយើងគឺការជជែកវែងញែកយ៉ាងផុសផុលជុំវិញប្រធានបទ CLVDTA នេះក៏ស្ដែងឲ្យឃើញដែរនៅទឹកចិត្តស្នេហាជាតិពិសេសរបស់យុវជនយុវនារីខ្មែរសម្រាប់រាជរដ្ឋាភិបាលខ្វល់ខ្វាយចំពោះរឿងជាតិចំពោះរឿងទឹកដីរបស់ជាតិគឺជាមោទនភាពមួយប្រកែកមិនបានហើយខ្ញុំសូមកោតសរសើរតាងនាមឲ្យរាជរដ្ឋាភិបាលខ្ញុំសូមកោតសរសើរទឹកចិត្តស្នេហាជាតិរបស់បងប្អូនកូនក្មួយយ៉ាងណាមិញរាជរដ្ឋាភិបាលដែលជាអ្នកដឹកនាំជាអ្នកដឹកនាំប្រទេសមានកាតព្វកិច្ចស្ដាប់ទាំងអស់គ្នាស្ដាប់ទាំងមតិរបស់ពលរដ្ឋដែលប្រឆាំងស្ដាប់ទាំងមតិរបស់ពលរដ្ឋដែលយល់ស្របមិនតែប៉ុណ្ណោះបើយើងមើលបណ្ដាញសង្គមជាពិសេសជុំក្រោយនេះអ្វីដែលសំខាន់គឺមានច្រើនណាស់មានប្រជាពលរដ្ឋច្រើនណាស់ដែលមិនប្រើបណ្ដាញសង្គមដែលមិនបញ្ចេញមតិទាល់តែសោះនៅក្នុងប្រធានបទ CLVDTA តាមយោបល់ខ្ញុំតាមការសង្កេតរបស់ខ្ញុំគឺជាមតិភាគច្រើនក្នុងនោះមានយុវជនមានអ្នកចាស់វស្សាមានប្រុសមានស្រីបងប្អូនកូនក្មួយអ្នកសាពុនមាននឹងស្រាប់ហើយនៅប្រទេសណាក៏ដូចគ្នាដែរខ្ញុំលើកតែករណីប្រទេសបារាំងនៅប្រទេសបារាំងក៏ដូចគ្នាដែរមាននៅម្ខាងគេហៅថាឡាមីណូរីតេជុកប៊ីឡង់បើខ្ញុំបកជាភាសាខ្មែរនៅម្ខាងមានមតិភាគតិចលូឡាមតិភាគតិចទេក៏ប៉ុន្តែលូឡានៅម្ខាងទៀតមានឡាម៉ាជូរីតេស៊ីឡង់ស៊ីសពីបារាំងម្ខាងទៀតមានមតិភាគច្រើនស្ងប់ស្ងៀមហើយជឿខ្ញុំចុះមតិភាគច្រើនស្ងប់ស្ងៀមនេះមិនសូវបញ្ចេញទេយុបលមិនសូវបញ្ចេញទីមតិជាពិសេសតាមរយៈបណ្ដាញសង្គមគេរងចាំតែម្យ៉ាងឯងគេរងចាំតែថ្ងៃបោះឆ្នោតដើម្បីទៅបញ្ចេញមតិហើយគឺមតិភាគច្រើនស្ងប់ស្ងៀមនេះហើយដែលពេលបោះឆ្នោតម្ដងតាមរយៈសញ្ញាឆ្នោតសម្លេងឆ្នោតរបស់គេកំណត់ថាបាក់ណាដែលត្រូវឈ្នះឆ្នោតបាក់ណាដែលត្រូវចាញ់ឆ្នោតមកដល់ត្រង់នេះដើម្បីបញ្ចប់រឿង CLV DTA ខ្ញុំចង់ងាកទៅនិយាយទៅកាន់អ្នកនយោបាយប្រឆាំងនិយាយបន្តិចដើមឡើយពួកលោកអះអាងយ៉ាងជឿជាក់ជាទីបំផុតថានៅក្នុងលោកនេះអត់មានទេមានតែកម្ពុជាទេដែលទៅធ្វើបែបហ្នឹងទៅជួបរួមក្នុងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចត្រីកោណជាមួយបណ្ដាប្រទេសជិតខាងហើយអញ្ចឹងផង
ចុះអ្វីទៅដែលគេហៅថា BIMPEAGA រវាង Brunei Indonesia Malaysia Philippines ចុះអ្វីទៅដែលគេហៅថា IMTDT រវាង Indonesia Malaysia ហើយនឹងថៃដល់គេជន់កែងត្រូវយ៉ាងក៏ដោះសាបាទអូពួកអស់លោកមិនដឹងទេមកទាំងអស់ហ្នឹងអត់មានព្រំដែនគោកឯងមានតែព្រំដែនទឹកទេដូច្នេះហាត់នីភ័យអត់ធំទេអញ្ចឹងផងថៃនិងម៉ាឡេស៊ីអត់មានព្រំដែនគោកទេខាងត្បូងប្រទេសថៃចុងត្បូងប្រទេសថៃអត់មានហានិភ័យទេហើយអញ្ចឹងផងសិង្ហបុរីតភ្ជាប់ជាមួយនឹងម៉ាឡេស៊ីតាមណាតាមរយៈស្ពានច្រើនដោយឡែកអស់លោកនឹងស្រាប់ហើយចុងក្រោយនេះរាជរដ្ឋាភិបាលតាំងពីឆ្នាំ1999មកត្រូវបានគេចោទថាលាក់សំណុំរឿង CLVDTA មិនដែរប្រហែលថ្ងៃចុងក្រោយនេះចេញអស់ហើយចេញអស់ហើយឯកសារដែលបញ្ជាក់ថានៅឆ្នាំ2010តំណាងរាស្ត្របកប្រឆាំងពិសេសតំណាងរាស្ត្រខេត្តកោះចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីឬជាសមាជិកប្រសិទ្ធិមួយចំនួនផងសិតតែជាសមាជិកនៃគណៈកម្មាធិការកម្មការសភាដើម្បីតាមដានត្រួតពិនិត្យនិងជំរុញការអភិវឌ្ឍតំបន់ត្រីកោណ CLVDTA អ្នកណាកុហកប្រជារាស្ត្រខ្មែរអ្នកណាដែលមកទួលពេលនេះបោកប្រាស់ប្រជារាស្ត្រខ្មែរគិតមើលទៅអរគុណបាទដោយសារបងលីដាគាត់លើកដៃខ្ញុំសូមអញ្ជើញខាងមកពីខាងសាព័ត៌មាន AMS ចា៎នាងខ្ញុំជនលីដាសូមជម្រាបសួរអាដាមរដ្ឋមន្ត្រីប្រតិភូទាំងពីររូបចា៎អានេះខ្ញុំមានមួយសំណួរអាដាមជាទូទៅយើងឃើញថារដ្ឋាភិបាលតែងតែបានលើកឡើងថាជាមានខាងក្រមប្រឆាំងជាពិសេសគឺក្រមប្រឆាំងដែលដឹកនាំផ្ទាល់ដោយតនដិតសំរងស៊ីផ្ទាល់តែម្ដងអញ្ចឹងនេះខ្ញុំសូមអនុញ្ញាតឲ្យអាដាមប៉ាន់បណ្ណាជួយពន្យល់ថាតើដូចម្ដេចទៅដែលហៅថាក្រមប្រឆាំងជ្រុលនិយមដូចគ្នានេះដែរនេះខ្ញុំសូមអនុញ្ញាតជូនទៅកាន់អាដាមតាន់សុងហ្វ្រង់ស្វ័រតែកតន្តឹងក្រមប្រឆាំងថាតើនៅឯបរទេសមានក្រមប្រឆាំងមានគណៈបកប្រឆាំងដែរឬទេហើយមួយវិញទៀតហ្នឹងថាតើក្រមប្រឆាំងជ្រុលនិយមនេះត្រូវបានទទួលការគ្រប់គ្រងពីប្រជាជននៅឯបណ្ដាប្រទេសទាំងនោះដែរឬទេចាសសូមគោរពអរគុណបាទអរគុណលីដាអើយសួរយល់ទេបាទគឺជ្រុលនិយមពាក្យថាខ្មែរយើងពាក្យថាជ្រុលហួសហេតុជ្រុលពេកជាអ្វីដែលគេទទួលយកអត់បានណាហើយបើយើងឧទាហរណ៍ជាក់ស្ដែងប្រឆាំងជ្រុលនិយមគឺប្រឆាំងគ្រប់រឿងប្រឆាំងទាំងប្រយោជន៍ជាតិក៏ប្រឆាំងបាទឧទាហរណ៍ប្រឆាំងនឹងព្រះជីហ្វូណាន់ដេជូជាប្រយោជន៍ជាតិដ៏ធំធេងដែលទាំងអស់គ្នាគេអបអរសាទរមកប្រទេសក្នុងក្រៅប្រទេសគាត់ប្រឆាំងណានេះជាជ្រុលនិយមបាទហោប្រឆាំងកុំឲ្យបរទេសផ្ដាល់ជំនួយឆាំងឲ្យកុំឲ្យទិញតំណែងពីកម្ពុជាជាប្រឆាំងប្រយោជន៍ជាតិបង្កើតចលនាវឹកវរបះបោ
ដើម្បីបញ្ឆេះកំហឹងហើយឈានទៅផ្ដួលរំលំរដ្ឋាភិបាលតាមប្រព័ន្ធមិនប្រជាធិបតេយ្យគឺជារបៀបជ្រុលនិយមដូចខ្ញុំបញ្ជាក់អម្បាញ់មិញអ្នកតាំងខ្លួនថាជាប្រជាធិបតេយ្យប៉ុន្តែអ្នកអនុវត្តផ្ទុយពីប្រជាធិបតេយ្យសលេងប្រហែលថ្ងៃនេះខ្ញុំបានលើកហើយមិញបាទបញ្ជាក់ច្បាស់ណាស់បាទច្បាស់ណាស់អំពីគោលបំណងដែលអ្នកបានធ្វើហើយដែលមិនបញ្ជាក់ពីការស្ថាបនាការជួយដល់ប្រទេសជាតិឥឡូវយើងមើលថ្ងៃមួយថ្ងៃនិយាយពីអីគេតាំងពីអ្នកនយោបាយជើងចាស់ទាំងយុវជនទាំងប្រព័ន្ធឃោសនាឥឡូវថ្ងៃមួយថ្ងៃគេនិយាយទៅពីសំអប់រាជរដ្ឋាភិបាលនិយាយពីនាយករដ្ឋមន្ត្រីយើងយ៉ាងនេះយ៉ាងនោះគ្រប់បែបយ៉ាងដល់អត់មានអីប្រធានបទអីនាំគ្នានិយាយពីខ្លួនយើងខ្លួនគាត់ថាត្រូវធ្វើម៉េចទេគឺនិយាយអំពីអាក្រក់ទៅពីប្រទេសជាតិខ្លួនឯងគ្រប់បែបយ៉ាងទាំងអស់ដែលជារឿងមួយគួរឲ្យសោកស្ដាយណាស់ដែលមានបកប្រឆាំងជ្រុលនិយមបែបនេះដែលខ្ញុំនិយាយពាក្យថាអកុសលបាទហើយរឿងមួយដែលគេនៅតែនិយាយបន្តរហូតដល់ឥឡូវនេះដូចឮអត់ចប់ទេនិយាយថានាយករដ្ឋមន្ត្រីយើងសម្ដេចធិបតីហ៊ុនម៉ាណែតនឹងឡើងជានាយករដ្ឋមន្ត្រីតាមអ៊ូអីចឹងតកូលណាអត់បានបោះឆ្នោតអីនៅតែនិយាយពាក្យហ្នឹងគឺជាការនិយាយដែលអត់បើកភ្នែកអត់បើកត្រចៀកអត់បើកខួរក្បាលបើកតែមាត់ខ្ញុំឆ្លៀតឱកាសខ្ញុំបញ្ជាក់គណៈបកប្រជាជនកម្ពុជាបានប្រកាសជាអឡារឹកបាទជ្រើសតាំងយកសម្ដេចធិបតីហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីបាទបន្តវិញបាទជាអឡារឹកអ្នកណាក៏ដឹងដែរប្រជាពលរដ្ឋខ្មែរក្នុងក្រៅប្រទេសបរទេសក៏ដឹងនៅចិត្តបោះឆ្នោតគណៈបកប្រជាជនកម្ពុជាដាក់បេក្ខជនសម្ដេចធិបតីជានាយករដ្ឋមន្ត្រីបន្តវិញរហូតប្រកាសឲ្យប្រជាពលរដ្ឋបានដឹងហើយមានចាំទេពីគៀកនឹងថ្ងៃបោះឆ្នោតសម្ដេចតេជោលោកបានប្រកាសដែលយើងចាត់ទុកថាជាការសាក់លបងមួយសម្រាប់អ្នកបោះឆ្នោតលោកប្រកាសថានាយករដ្ឋមន្ត្រីបេក្ខជននាយករដ្ឋមន្ត្រីបន្តវិញអាចនឹងឡើងកាន់តំណែងភ្លាមនៅក្រោយការបោះឆ្នោតនេះគឺជាការសាក់លបងទឹកចិត្តអ្នកបោះឆ្នោតដើម្បីចង់ដឹងថាតើប្រជាពលរដ្ឋខ្មែរគ្រប់គ្រងសម្ដេចធិបតីកម្រិតណាលទ្ធផលចេញមកជាង 82% នៃអ្នកបោះឆ្នោតទម្លាក់សញ្ញាឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក្នុងប្រទេសមានន័យថាប្រជាពលរដ្ឋខ្មែរភាគច្រើនលឹះលុបផ្ដល់ទំនុកចិត្តដល់បេក្ខជននាយករដ្ឋមន្ត្រីបន្តវេនរបស់គណៈបកប្រជាជនកម្ពុជាគឺសម្ដេចធិបតីហ៊ុនម៉ាណែតត្រង់ឲ្យច្បាស់កន្លែងនេះសូមឲ្យច្បាស់ហើយឈប់និយាយពាក្យដដែលដែលជាការនិយាយមិនពិតបង្ខូចបង្កាច់គ្រប់បែបយ៉ាងអត់ប្រយោជន៍ទេបាទអត់ប្រយោជន៍ទេខ្ញុំបញ្ជាក់ថារបៀបនេះគឺជារបៀបជ្រុលនិយមហើយជ្រុលនិយមគឺអត់បានជួយអីទេសង្គមណាក៏គេអត់ទទួលយកដែរជ្រុលនិយមអញ្ចឹងធ្វើដើម្បីអីបើធ្វើដើម្បីអត់បានជួយប្រយោជន៍ប្រទេសជាតិប្រជាជនអីផងធ្វើដើម្បីតែប្រឆាំងតែប៉ុណ្ណឹងហើយអញ្ចឹង
សង្ឃឹមថាបងប្អូនយើងយល់អំពីពាក្យថាប្រឆាំងជ្រុលនិយមគឺមានន័យអញ្ចឹងបាទសូមអរគុណជ្រុលនិយមនៅបរទេសខ្ញុំឆ្លើយតិចនៅអឺរ៉ុបជ្រុលនិយមក្នុងវិស័យនយោបាយហ្នឹងវាមានជាយូរលង់ណាស់មកហើយពិសេសនៅសម័យចន្លោះសង្គ្រាមលោកលើកទី1និងសម័យសង្គ្រាមលោកលើកទី2ហើយប៉ុន្មានទស្សវត្សចុងក្រោយនេះពាក្យជ្រុលនិយមហ្នឹងគឺជាការវិតម្លៃសម្ដៅទៅលើគណៈបកស្ដាំនិយមជ្រុលនិងសម្ដៅទៅលើគណៈបកដែលគេវិតម្លៃថាជាគណៈបកប្រជានិយមខ្ញុំពន្យល់ពួកស្ដាំនិយមជ្រុលពីព្រោះជាទូទៅនៅអឺរ៉ុបនៅបារាំងនៅអូស្ត្រាលីអនៅអូទ្រីសឬនៅអ៊ីតាលីឬក៏ចុងក្រោយនេះនៅអង់គ្លេសពួកស្ដាំនិយមជ្រុលសិតសឹងជាពួកប្រកាន់ពូជសាសន៍ដែលលំពៀងនីយយ៉ាងចំហឲ្យប្រើអំពើហិង្សាវាយប្រហារទៅលើជនជាតិបរទេសជាតិសាសន៍ដទៃក៏មិនដែរទន្ទឹមនេះជាតិនិយមជ្រុលជនកាលឬក៏ជ្រុលនិយមនឹងនៅអឺរ៉ុបក៏គេប្រើសម្ដៅលើពួកប្រជានិយមហេតុអ្វីពីព្រោះជាទូទៅប្រជានិយមគឺជាពាក្យខ្លីនៃប្រជារាស្ត្រនិយមពាក្យបារាំងគេហៅ populism អង់គ្លេសគេហៅ populism បារាំងគេហៅ populism ពួកប្រជានិយមតាំងខ្លួនផ្ដាច់មុខតែម្ដងថាជាអ្នកការពារប្រយោជន៍របស់រាស្ត្រប្រើប្រាស់ការឈឺចាប់របស់រាស្ត្រមកធ្វើជាឈ្នន់នយោបាយដើម្បីក្រសោបយកអំណាចហើយនៅក្នុងនេះពួកប្រជានិយមនៅអឺរ៉ុបក៏ដូចនៅទីណាដែរជួចិត្តនិយាយបាទណាបាទណីធ្វើម៉េចឲ្យតែរៀសតាមពួកគាត់ធ្វើម៉េចឲ្យតែរៀសស្ដាប់ពួកគាត់ហើយគោលដៅរបស់គាត់ហ្នឹងគឺដុតកំហឹងរបស់រៀសតែងតែប្រើភាសាដោយលោកមណាលើកឡើងវិញអញ្ចឹងជ្រុលនិយមពោពេញទៅដោយកំហឹងពោពេញទៅដោយស្ការស្អប់ខ្ពើមនឹងការគុំគួនទៅលើអ្នកណាពីព្រោះគាត់ជាប្រជារាស្ត្រនិយមគាត់តាំងខ្លួនជាប្រជារាស្ត្រនិយមគាត់ប្រើភាសាហិង្សាគុំគួនប្រកបទៅដោយសម្អប់ទៅលើអ្នកមាននិងអ្នកមានអំណាចហើយទៅលើស្ថាប័នមួយចំនួនដែលពួកគេចាត់ទុកថាមិនបម្រើប្រយោជន៍រាស្ត្រទេប៉ុន្តែបម្រើប្រយោជន៍បកពួកប្រយោជន៍បម្រើប្រយោជន៍អ្នកមាននឹងមានអំណាចសំបីតែស្ថាប័នសារព័ត៌មានក៏ត្រូវពួកជ្រុលនិយមវាប្រហាដែរបើសិនជាស្ថាប័នសារព័ត៌មាននោះមិននៅខាងគេមកដល់ត្រង់នេះខ្ញុំចង់ងាកទៅកាន់បងប្អូនកូនក្មួយបន្តិចដែលជាពលប្រជាពលរដ្ឋខ្មែរពិសេសយុវជននិងយុវនារីស្នេហាជាតិសូមកុំចាញ់បោកសូមកុំចាញ់បោកឲ្យសោះប្រជានិយមនិងជ្រុលនិយមដែលបន្តលាក់ខ្លួននៅក្រោយផ្លាកជាតិនិយមនិងនៅក្រោយផ្លាកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យគេអត់អំពាវនាវឲ្យរំលំរាជរដ្ឋាភិបាលឬរដ្ឋាភិបាលអ្នកប្រជាធិបតេយ្យគេមិនដែលអំពាវនាវឲ្យកងទ័ពបែកកណុងបាញ់រាជរដ្ឋាភិបាលទេអនុគេហៅថារដ្ឋប្រហារឬក៏បដិវត្តន៍មិនមែនអ្នកប្រជាធិបតេយ្យទេនឹង
អ្នកជាតិនិយមបងប្អូនកូនក្មួយអ្នកជាតិនិយមគេមិនដែលដុតស្រទាប់វណ្ណៈមួយឲ្យប្រឆាំងនឹងស្រទាប់វណ្ណៈមួយទៀតទេអ្នកជាតិនិយមគេអំពាវនាវឲ្យមានឯកភាពជាតិឲ្យមានកម្លាំងជាតិឲ្យមានសាមគ្គីភាពជាធ្លុងមួយនោះឲ្យបានគេហៅពួកអ្នកជាតិនិយមម្យ៉ាងទៀតពួកគេពួកជ្រុលនិយមមិននិយាយឈ្មោះទេគេតាំងខ្លួនជាអ្នកជាតិនិយមផ្ដាច់មុខបានន័យថាតើនៅខាងពួកគេគឺសិទ្ធសឹងជាអ្នកជាតិនិយមរីឯនៅខាងអ្នកមនុស្សខាងពួកគេគឺសិទ្ធសឹងជាអ្នកក្បត់ជាតិអេដាមប៉ែនមូណាខ្ញុំដែលសិទ្ធជាអ្នកចេះដឹងដែរគឺជាមនុស្សក្បត់ជាតិលក់ក្បាលលក់ខ្លួនពីព្រោះអ្វីពីព្រោះពួកខ្ញុំទាំងពីរនាក់មិនជ្រើសរើសនៅជាមួយពួកជ្រុលនិយមបានន័យថាពួកជ្រុលនិយមនិងប្រជានិយមអស់នេះកំណត់សិទ្ធិរបស់ខ្ញុំខ្ញុំអត់មានសិទ្ធិស្នេហាជាតិទេខ្ញុំអត់មានសិទ្ធិអះអាងថាខ្ញុំជាតិនិយមនេះខណៈពេលដែលអំឡុងពេល30ឆ្នាំចុងក្រោយនេះខ្ញុំបានចែកចាយចែករំលែកសិទ្ធិចំណេះដឹងដល់យុវជនដល់សង្គមខ្មែរក្នុងពេលដែលពួកគេចែកចាយអ្វីពាក្យសំអប់កំហឹងការវេកញែកឲ្យឆាយពីគ្នារវាងស្រទាប់សណៈវណ្ណៈមួយនិងស្រទាប់វណ្ណៈមួយទៀតបង្កឲ្យមានបញ្ហារឿងខ្មែរនិងខ្មែរហើយថ្ងៃនេះគាត់មកចោទរាជរដ្ឋាភិបាលមកចោទពួកខ្ញុំទាំងពីរនាក់ដែលចូលរួមក្នុងរាជរដ្ឋាភិបាលដែលចង់ជៀសវាងជំហរជ្រុលនិយមថាពួកខ្ញុំមិនមែនជាអ្នកស្នេហាជាតិទេពួកខ្ញុំអត់មានសិទ្ធិស្នេហាជាតិទេមើលភ្នែកខ្ញុំមិនមែនទេខ្ញុំក៏ជាពលរដ្ឋម្នាក់ដែរខ្ញុំរស់នៅបរទេស30ឆ្នាំធ្វើការឲ្យបរទេស30ឆ្នាំក្នុងវិទ្យុបារាំងអន្តរជាតិធ្វើការឲ្យបរទេសដើម្បីបំរើប្រយោជន៍ខ្មែរផ្សព្វផ្សាយព័ត៌មានដើម្បីបំរើប្រយោជន៍ខ្មែរថ្ងៃនេះគេមកជេរពួកខ្ញុំថាខ្ញុំលោកឧត្តមគតិក្បត់ជាតិអត់មានសិទ្ធិឈរនៅខាងអ្នកជាតិនិយមអត់មានសិទ្ធិឈរនៅខាងអ្នកស្នេហាជាតិទេហើយពួកជាតិពួកជ្រុលនិយមប្រជានិយមមួយចំនួននឹងដដែលសិទ្ធិសឹងជាអ្នកដែលចោតចោតរាជរដ្ឋាភិបាលចោតមនុស្សដូចខ្ញុំមនុស្សដូចអៃដាមប៉ែនមុនណាថាបំរើតែប្រយោជន៍បរទេសហើយអាស្រ័យទៅតាមស្ថានភាពនិងបរិបទជួនកាលគាត់ចោតថាអ្នកឯងបំរើវៀតណាមជួនកាលគេចោតថាអ្នកឯងបំរើចិនខ្ញុំបងប្អូនកូនក្មួយអ្នកសាព័ត៌មានខ្ញុំអាចមានខ្វះខាតនៅវិស័យផ្សេងវិស័យភូមិសាស្ត្រនយោបាយនិងព័ត៌មានខ្ញុំជាអ្នកជំនាញកម្ពុជាខ្មែរយើងមិនអាចរណោបដំណាលគ្នាចិនផងវៀតណាមផងទេហើយបើថ្ងៃនេះបើសិនជាថ្ងៃនេះកម្ពុជាអាចតាក់ទងស្មើមុខស្មើមាត់គ្នាចិនផងបារាំងផងអូស្ត្រាលីផងកូរ៉េខាងត្បូងផងជប៉ុនផងអាមេរិកផងថៃផងឡាវផងវៀតណាមផងឥណ្ឌូនេស៊ីផងតាក់ទងទាំងអស់បានស្មើមុខស្មើមាត់គ្នា
នោះបានន័យថាប្រទេសកម្ពុជាជារដ្ឋមួយមានឯករាជ្យពេញលិញប្រកែកមិនបានមួយទៀតខ្ញុំចង់ឲ្យទាំងអស់គ្នានឹកគិតទៅដល់ប្រវត្តិសាស្ត្រអ្វីដែលបានកើតឡើងនៅលើពិភពលោកនៅក្នុងតំបន់អ្វីដែលបានកើតឡើងឬអាចកើតឡើងនៅប្រទេសកម្ពុជាគ្រាន់តែយកភ្នែកទៅសម្លឹងមើលសៀវភៅប្រវត្តិសាស្ត្រមានទាំងអស់មិនអាចមានព្រឹត្តិការណ៍អ្វីមួយថ្មីមិនអាចមានគំនិតនយោបាយអ្វីថ្មីលើសពីលើក្នុងសៀវភៅប្រវត្តិសាស្ត្រទេជ្រុលនិយមប្រជានិយមនៅកម្ពុជាមិនមែនមានទើបតែឥឡូវទេនៅចុងទសវត្ស60ជា doctrine ជាលទ្ធិមួយប្រើមនុស្សគមវិជាដដែលដដែលមុននឹងរំលំអ្នកណាមួយគេចោទថាគាត់ជាអ្នកបម្រើវៀតណាមខាងជាតិខាងកើតនៅចុងទសវត្ស1960សម្ដេចសៀនុត្រូវបានគេចោទថាបាត់ជាតិបម្រើវៀតណាមការចោទប្រកាន់នេះបាននាំបណ្ដាលទៅដល់ព្រឹត្តិការណ៍18មីនា1970នោះគឺជាពួកប្រជានិយមនិងជ្រុលនិយមដែលចេញពីស្ដាំនិយមជ្រុលចេញពីស្ដាំនិយមជ្រុលដែលចង់រំលំរបបសក្តិភូមិបន្តមកទៀតក្នុងសង្គ្រាម70-75មានជ្រុលនិយមមកក្រុមទៀតពន្ធជ្រុលនិយមនេះចេញមកពីឆ្វេងនិយមជ្រុលពួកគាត់ចង់រំលំរបបមិនមែនចង់រំលំរបបសក្តិភូមិទេរំលំហើយចង់រំលំរបបសាធារណរដ្ឋជ្រុលនិយមដូចគ្នាគាត់ប្រើអីគាត់ប្រើការឈឺចាប់របស់ប្រជាជនក្រីក្រស្រទាប់វណ្ណៈអធនកសិករនិងកម្មករចោលប្រកាន់អ្នកមាននិងអ្នកមានអំណាចថាភ្ជួរស្រែលើខ្នងអ្នកក្រមកតាមខ្ញុំមកធ្វើបដិវត្តដល់ពេលគាត់បានជោគជ័យនៅឆ្នាំ1975សម្លាប់ទាំងអស់អតីតអ្នកក្រក៏សម្លាប់អតីតអ្នកមានក៏សម្លាប់អតីតអ្នកមិនចេះដឹងក៏សម្លាប់អតីតអ្នកចេះដឹងក៏សម្លាប់សម្លាប់ទាំងអស់ក្នុងលេសថាជាយួនជាខ្មាំងក្បាលយួនខ្លួនខ្មែរទទួលបានទេបងប្អូនហើយសប្តាហ៍ថ្ងៃនេះជ្រុលនិយមប្រជានិយមលេចចេញនេះមិនមែនលេចចេញពីឆ្វេងនិយមជ្រុលទេគឺជាឧត្តមគតិគឺជាមនោគមវិជ្ជាដែលធ្លាប់មានហើយគឺចេញពីស្ដាំនិយមជ្រុលស្ដាំនិយមជ្រុលនេះតាមរយៈការអំពាវរមៀនរបស់គេចុងក្រោយនេះគេចង់ឲ្យយើងដុតផ្ទះបាត់ផ្ទះប្រជាជាតិខ្មែរចោលដើម្បីស្ងោពងមាន់មួយបងប្អូនកូនក្មួយប្រពៃយ៉ាងមែនទែនសួរទៅសួរជីដូនជីតាសួរពុកម្ដាយដាស់តឿនពួកក្មេងៗដាស់តឿនពួកយុវជនពួកយុវនារីថាវ័យដែលនឹងអាចកើតឡើងនៅប្រទេសកម្ពុជាតទៅថ្ងៃមុខស្ថិតនៅលើទំព័រប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជារួចស្រេចបាត់ទៅហើយ
ងាកទៅមើលងាកទៅអានងាកទៅទាញជាមេរៀនធ្វើយ៉ាងម៉េចជៀសវាងកុំឲ្យប្រទេសយើងធ្លាក់ក្នុងរណ្ដៅមរណៈដូចចាប់ពីឆ្នាំ1970រហូតដល់ឆ្នាំ1998នៅពេលហ្នឹងបងប្អូនកូនក្មួយគ្មានបរទេសណាគេមកជួយយើងទេជាអនិច្ចអសូរយើងតាមរយៈពាក្យសម្ដីមានតែយើងទេដែលត្រូវរួបរួមគ្នាឈរជើងឲ្យជាប់រក្សាសន្តិភាពនៅក្នុងប្រទេសយើងរក្សាសន្តិភាពនៅក្នុងតំបន់រក្សាជួយទ្រទ្រង់សន្តិភាពនៅលើពិភពលោកនៅទីណាដែលត្រូវការសន្តិភាពត្រូវតែមានមុខប្រទេសកម្ពុជាដូចខ្ញុំលើកឡើងមិញអញ្ចឹងប្រទេសកម្ពុជាទូចមានពិតប៉ុន្តែបាត់ពិសោធន៍ធំណាស់ក្នុងចំណោម7លានអ្នកស្លាប់អស់ជាង2លានអ្នកវិលមកជុំហើយរាជាណាចក្រកម្ពុជាមុន1970សាធារណរដ្ឋខ្មែរកម្ពុជាប្រជាធិបតេយ្យក្រោយមករដ្ឋកម្ពុជាក្រោយកិច្ចព្រមព្រៀងប៉ារីសវិលមកជុំមករាជាណាចក្រកម្ពុជាទី2ដដែលអព្យាក្រឹតដូចរាជាណាចក្រកម្ពុជាទី1ដដែលប៉ុន្តែក្រោយបន្ទាប់ពីស្លាប់អស់ជាង2លានអ្នកនៅក្នុងក្រុមគ្រួសារណាមួយដែលអត់មានមនុស្សស្លាប់ក្រោមរបបខ្មែរក្រហមខ្ញុំមានពួកយើងក៏មានដែរសួរទៅជីដូនជីតាឪពុកម្ដាយបើអត់មានមនុស្សស្លាប់ក្រោមរបបខ្មែរក្រហមមករឿងខ្ញុំអរគុណបាទសូមអរគុណអាដាមវាគ្មិនកិត្តិយសទាំងពីររូបដោយសារតែពេលវេលាមានកំណត់ក៏ប៉ុន្តែសូមអនុគ្រោះអាដាមវាគ្មិនកិត្តិយសពីររូបដោយសារតែខាង Fresh New គាត់បានលើកដៃហើយត្រៀមសំណួរហើយសូមសំណួរចំក្រោយដោយសារពេលវេលាមានកំណត់ហើយតែសូមទុកពេលវេលាជូនបងប្អូនអ្នកសារព័ត៌មានបន្ទាប់ពីបញ្ចប់វេទិកាសារព័ត៌មានរបស់យើងហើយអាចសួរសំណួរទៅកាន់អាដាមវាគ្មិនទាំងពីររូបបន្ថែមទៀតបន្ទាប់ពីបញ្ចប់បាទសូមអញ្ជើញបាទបញ្ញត្តិបាទបាទជាបឋមសូមគោរពនឹងជំរាបសួរអាដាមរដ្ឋមន្ត្រីប្រតិភូអមទាំងពីររូបនិងបងប្អូនអ្នកសារព័ត៌មានខ្ញុំបាទឈ្មោះសៀកលេងនាយកព័ត៌មានរបស់អង្គភាពព័ត៌មាន Fresh News ខ្ញុំមានតែមួយសំណួរទេអាដាមដោយអំបញ្ញមិញអាដាមប៉ែនម៉ូណាបានគូបញ្ជាក់ពីអ្វីដែលជាគោលនយោបាយសំខាន់របស់រាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7ដោយភ្ជាប់ជាមួយនឹងអ្វីដែលរាជរដ្ឋាភិបាលកម្ពុជាសម្រេចបានប៉ុន្តែអ្វីដែលរាជរដ្ឋាភិបាលសម្រេចបាននេះយើងឃើញថាក្រមប្រឆាំងគឺតែងតែតិចទៀននៅអ្វីដែលជាគោលនយោបាយរបស់រាជរដ្ឋាភិបាលអញ្ចឹងត្រង់ចំណុចនេះខ្ញុំចង់ជម្រាបសួរទៅកាន់ឯកឧត្តមថាតើជាមួយនឹងអ្វីដែលជាការតិចទៀនរបស់ក្រមប្រឆាំងជ្រុលនិយមរាជរដ្ឋាភិបាលកម្ពុជានឹងប្រើប្រាស់មានយុទ្ធសាស្ត្របែបណាដែរដើម្បីសម្រេចនៅចក្ខុវិស័យរបស់កម្ពុជាឆ្នាំ2050បាទសូមអរគុណឯកឧត្តមបាទអរគុណបាទសូមអរគុណម្ចាស់សំណួរមកពី Fresh New អើយដោយសារពេលវេលាខ្ញុំសូមខ្លីបញ្ជាក់ជាចុងក្រោយក្នុងឱកាសនេះទី1ដោយដែលដំសង់ហ្វ្រង់សួរតាន់បានបញ្ជាក់ហើយដោយដែលខ្ញុំបានលើកឡើងខាងដើមទី1សូមបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមិនថាជាមនុស្សរៀមច្បងយុវវ័យនាំគ្នាបដិសេធមនោគមវិជ្ជានយោបាយជ្រុលនិយមកុំឲ្យកើតមាននៅក្នុងប្រទេសយើងឲ្យសោះព
្រោះជាគ្រោះថ្នាក់ពិតប្រាកដគ្រោះថ្នាក់ប្រវត្តិសាស្ត្របង្ហាញច្បាស់ហើយឥឡូវនេះកំពុងតែបង្ហាញច្បាស់មនោគមវិជ្ជានយោបាយមួយនេះដែលមានអធិភាពមកដល់បច្ចុប្បន្នកំពុងតែព្យាយាមបង្កគ្រោះថ្នាក់ដល់ប្រទេសយើងសារជាថ្មីនេះឲ្យច្បាស់ចំណុចហ្នឹងហើយយើងនាំគ្នាបដិសេធមិនទទួលយកមនោគមវិជ្ជាមួយនេះជាដាច់ខាតទី2សុខារីរដ្ឋាភិបាលមានយុទ្ធសាស្ត្រអីដើម្បីសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050ខ្ញុំសូមបញ្ជាក់ឡើងវិញជូនបងប្អូនជនរួមជាតិរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាហើយពេលនេះមានសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនៃកាលទី7នៃរដ្ឋសភាគឺជាអ្នកធានាការពីយ៉ាងរឹងមាំជូនបងប្អូនប្រជាពលរដ្ឋក្នុងនាមបកកណ្ដាលអំណាចដែលមានការទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រចំពោះមុខបងប្អូនប្រជាពលរដ្ឋម្ចាស់ឆ្នោតធានាជូនម្ដងហើយម្ដងទៀតសន្តិភាពស្ថិរភាពនយោបាយអធិបតេយ្យភាពជាតិបូរណភាពទឹកដីដែលជាកត្តាសំខាន់សំខាន់សម្រាប់ការអភិវឌ្ឍជាតិធានាជូនបាទរឹងមាំណាស់ឥតមានមនោគមវិជ្ជាជ្រុលនិយមណាមកប៉ុនប៉ងបំបែកបំបាក់បំផ្លាញហើយនាំប្រទេសជាតិលាក់ទៅអតីតកាលដ៏ជូរចត់វិញបានជាដាច់ខាតបាទសូមបងប្អូនជឿជាក់ទុកចិត្តហើយទស្សនៈចក្ខុវិស័យកម្ពុជាឆ្នាំ2050នឹងនាំបងប្អូនទៅរកប្រទេសមួយដែលអភិវឌ្ឍជឿនលឿនមោទនភាពជាតិកិត្យានុភាពជាតិកិត្តិយសទឹកដីថ្លៃថ្នូរនេះគឺជាគោលបំណងយ៉ាងមោះមុតរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដឹកនាំដោយសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតតាមរយៈយុទ្ធសាស្ត្របញ្ចកោណដែលបានដាក់ចេញហើយដែលខ្ញុំបានរៀបរាប់ជូនលំអិតអស់ហើយពីខាងដើមដូច្នេះសូមបងប្អូនប្រជាពលរដ្ឋទុកចិត្តលើរាជរដ្ឋាភិបាលរបស់យើងបាទសូមអរគុណបាទខ្ញុំបាទសូមថ្លែងអំណរអគុណចំពោះបងប្អូនអ្នកសារព័ត៌មានដែលបានសួរសំណួរយ៉ាងសកម្មនិងផលផុសនៅក្នុងវេទិកាសារព័ត៌មានរបស់យើងខ្ញុំសូមបញ្ជាក់ជូនថាប្រសិនណាបើបងប្អូនអ្នកសារព័ត៌មាននៅមានសំណួរបន្ថែមអាចសួរទៅកាន់អាដាមវាគ្មិនកិត្តិយសបន្ទាប់ពីបញ្ចប់វេទិកាសារព័ត៌មានរបស់យើងដោយសារពេលវេលារបស់យើងមានកំណត់ជាថ្មីម្ដងទៀតខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភិបអ្នកនាំពាក្យរាជរដ្ឋាភិបាលដើម្បីថ្លែងមតិចំណាប់អារម្មណ៍បូកសរុបនិងបិទកម្មវិធីសូមគោរពអញ្ជើញអាដាមរដ្ឋមន្ត្រីប្រតិភូបាទជាចុងក្រោយនេះខ្ញុំសូមគោរពថ្លែងអំណរគុណសាជាថ្មីម្ដងទៀតចំពោះបងប្អូនអ្នកសារព័ត៌មានក៏ដូចជាបងប្អូនជនរួមជាតិយើងទាំងអស់ដែលបានតាមដានកម្មវិធីរបស់យើងហើយសង្ឃឹមជឿជាក់ថាបងប្អូននឹងទទួលបានព័ត៌មានពិតប្រាកដពីកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលយល់ដឹងពិតប្រាកដអំពីគោលបំណងទិសដៅចក្ខុវិស័យរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេច
អគ្គមហាសេនាបតីដែលជួហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកជាប្រធានព្រឹទ្ធសភាហើយនឹងមានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបច្ចុប្បន្នមានគោលដៅចក្ខុវិស័យដ៏ច្បាស់លាស់ឥតងាករេបាទគឺបំរើជាតិបំរើប្រទេសជាតិមួយនេះបំរើប្រជាជនមួយនេះតាំងពីកលតិស័កដ៏លំបាកលំបិនបំផុតរហូតដល់យើងមានថ្ងៃនេះដែលយើងគិតមិនស្មានទេថាប្រទេសយើងនឹងមានអ្វីអ្វីនៅបច្ចុប្បន្នហើយទោះមានប៉ុណ្ណឹងក៏ដោយក៏រាជរដ្ឋាភិបាលនៅតែមិនស្កប់ស្កល់ទេបាទគឺសម្លឹងរហូតដល់2050ដែលជាគោលដៅដែលរាជរដ្ឋាភិបាលចង់បានពិតប្រាកដគឺនាំបងប្អូនប្រជាពលរដ្ឋយើងទៅកាន់ក្រោយមួយដែលរស់នៅដោយភាពសុខសាន្តសេចក្តីថ្លៃថ្នូរកិត្តិយសហើយនឹងមានមោទនភាពជាតិបាទនេះគឺជាអ្វីដែលរាជរដ្ឋាភិបាលយកចិត្តទុកដាក់និងនាំបងប្អូនកំពុងតែនាំបងប្អូនទៅដូច្នេះសូមបងប្អូនចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីសម្រេចចក្ខុវិស័យទាំងអស់គ្នាសូមអរគុណហើយនឹងសូមបិទបញ្ចប់ប៉ុណ្ណឹងបាទសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីធិបតីហ៊ុនម៉ាណែតអិសរាមបណ្ឌិតញៀនខ្ពងត្រដែនដាក់ភ្លៀងធ្វើផ្លែនៅរដ្ឋច្បាំងយុទ្ធសាស្ត្របញ្ញាកូនសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីរៀងបីបំផុតដឹកនាំរដ្ឋបាលអង្គអាចគ្មានឈប់ធានាមុខមុតលឿនឈ្មោះប្រយោជន៍ជូនជាតិសម្ដេចធំប្តីនឹងលោកជំទាវសំលេងកញ្ជ្រៀវស្វាគមន៍រាក់ទាក់មន្ត្រីប្រជាកងកម្លាំងស្មោះស្ម័គ្រគាំទ្រដាច់ខាតស្រឡាញ់គោរពអនុវត្តសម្ដេចធំប្តីគួរធ្វើសេដ្ឋកិច្ចនេះទីត្រៀមស្រេចតទួលវិនិយោគនយោបាយសន្តិភាពគ្រឹះមាំបំផុតចំណុចកម្រិតខ្ពស់កម្ពុជាពី